បជាតក1ឈ្មោះនេមិរាជាតកសម្ដែងអំពីនរុនិងទេវតាមានដីពិសដានៅក្នុងត្រៃបិដកលេខ62ខតកនិកាយជាតកហើយនៅក្នុងព្រះអធិកថាបានសម្ដែងនៅក្នុងបជាតកនឹងនៅក្នុងការនោះព្រះសម្មាសម្ពុទ្ធមួយលើដោយភិក្ខុទាំងឡាយព្រះអង្គត្រង់គង់នៅក្នុងអំពវន្តព្រៃស្វាយរបស់ព្រះរាជាមគ្គទេវរាជនៅក្នុងដែនវិទេហៈក្រុងមិថិលាព្រះអង្គគង់នៅក្នុងការនោះព្រះអង្គបានញញឹមព្រះអនន្តសួរពីហេតុណាដែលព្រះអង្គទ្រង់ព្រះញញឹមយ៉ាងនេះព្រះអង្គរលឹកឃើញដល់ការដែលព្រះអង្គនៅជាព្រះរាជាបានប្រព្រឹត្តនៅព្រះមច្ចរយៈធម៌នៅនឹងព្រៃស្វាយនេះឯងនេះវិខោទាំងឡាយអរតនីព្រះអង្គសម្ដែងនេមិរាជាតកនេមិរាជាតកក្នុងការនោះព្រះរាជាព្រះនាមមគ្គទេវរាជរាជាព្រះនាមមគ្គទេវរាជការដែលនៅជាព្រះរាជកុមារនោះមានបជន 84,000 ឆ្នាំខនតែនៅជាព្រះរាជកុមារហ្នឹង 84,000 ឆ្នាំហើយក្រោយមកបានជាឧបរាជរបស់ព្រះរាជាអស់ 84,000 ឆ្នាំដែរវែងវែងណាស់ញាតិញោមខនតែនៅក្មេងលេងសប្បាយហ្នឹង 84,000 ឆ្នាំបើប្រៀបជាមួយយើងប្រហែលថ្ងៃតើអត់ដឹងអីផងចាស់បាត់ហើយ60 70ឆ្នាំ80ឆ្នាំឯប្រៀបជាមួយនឹងគេរាប់ម៉ឺនឆ្នាំអូខុសគ្នាឆ្ងាយណាស់មិនដឹងប្រមាណដងណាច្រើនរយច្រើនពាន់ដងអញ្ចឹងទៅហើយក្នុងការនៅគ្រប់គ្រងផ្ទះជាឧបរាជនឹង 84,000 ឆ្នាំហើយបានក្រោយមកក្រងរាជសម្បត្តិនៅនឹងក្រុងមិថិលាដែនវិទេហៈហ្នឹងអស់ 84,000 ឆ្នាំដែរគ្រាន់តែជាស្ដេច 84,000 ឆ្នាំពេលមួយនោះព្រះរាជាព្រះបាទមគ្គទេវរាជបានត្រឡប់ដឹងចំពោះការប្រព្រឹត្តទៅនៃអាយុសង្ខារតែងតែអស់ទៅសូន្យទៅហើយប្រាប់ដល់នាយភូសាមាលាអ្នកកោកាត់សក់នឹងពេលណាដែលអ្នកឃើញនៅសក់របស់យើងតកេសានឹងស្កូវចូលប្រាប់យើងមកយូមកកន្លងទៅយូរ
មានសក់ស្កូវរាជាមានសក់ស្កូវនាយជាងកាត់កោហ្នឹងក៏ប្រាប់រាជាថាព្រះអង្គមានស្កូវហើយព្រះបរមព្រះបរមពោធិសត្វហ្នឹងគឺជាព្រះបរមពោធិសត្វហើយមគ្គទេវរាជហ្នឹងបានឃើញស្កូវអញ្ចឹងកើតនៅសេចក្តីសង្វេគគិតថាជាពេលវេលាដ៏សមគួរដើម្បីយើងនឹងទៅបួសហើយញាតិញោមមកហ្នឹងស្កូវអស់ហើយហ៎កើតហើយហូវស្កូវទៀតហ្នឹងណាកើតព្រះបរមពោធិសត្វស្កូវចេញបួសហ្នឹងហើយគុណចាស់តូចតូចមិនទាន់ស្កូវអីណាតែលោកបួសបានបួសយូរទៅស្កូវដែរហើយណាហើយមិនមែនស្កូវសឹកទេណាណាគឺស្កូវហ្នឹងបួសតទៅទៀតទៅណាបានឃើញស្កូវអញ្ចឹងកើតនៅសេចក្តីសង្វេគគាត់ថាយើងនឹងបួសហើយណាបានប្រគល់នៅរង្វាន់ជាច្រើនដល់នាយជាងកោកាត់នឹងហើយនឹងបានបកលនៅរាជសម្បត្តិនឹងឲ្យទៅព្រះរាជបុត្រច្បងក្រោករាជបន្តព្រះបរមពោធិសត្វក៏បានប្រទ្រង់ភេទជាបព្វជិតបួសជាតបស់ឥសីចូលទៅនៅក្នុងព្រៃក្នុងព្រៃឧសៀនបួសនៅនឹងព្រៃស្វាយនឹងគ្រាន់តែទៅបួសនៅក្នុងព្រៃហ្នឹងអស់ប្រជជន84000ឆ្នាំដែរហ្នឹងគ្រាន់តែគេស្កើទៅបួសហ្នឹង84000ឆ្នាំបានស្លាប់ហើយយើងតម្រាំតែបួសហ្នឹងសោតដឹងប្រមាណឆ្នាំណាតិចតួចហ្នឹងវាទៅតាមសម័យកាលមនុស្សអាយុតិចតិចហ្នឹងណាយើងនិយាយថាមនុស្សសម័យនោះអាយុរាប់សិបម៉ឺនឆ្នាំអញ្ចឹងអ្នកដែលគេមិនមានសទ្ធាគេអត់តែជឿទេតែមនុស្សណាអាយុច្រើនអញ្ចឹងទេហើយតិចទៀតទៅមនុស្សអាយុ10ឆ្នាំស្លាប់ហ្នឹងគេនិយាយថាអូសម័យពីដើមមានមនុស្សអាយុ100ឆ្នាំស្លាប់ក៏គេមិនជឿយើងថាមានណាអាយុ100ឆ្នាំទេឃើញតែមនុស្សអាយុ10ឆ្នាំ20ឆ្នាំស្លាប់អាហ្នឹងគឺអត់ជឿតតអញ្ចឹងអញ្ចឹងដូចរឿងឧបមាមួយអាត្រីហ្នឹងគេហៅពីទឹកមកដើកអីហ្នឹងគេហៅពីទឹកមកគេទៅឃើញមនុស្សមានសិទ្ធិតែម៉ូតូឡានជិះត្រីដើកហ្នឹងគេទៅប្រាប់ត្រីដើកក្នុងបឹងថាអូមនុស្សឥឡូវជិះសាឡានម៉ូតូមានត្រីណាគេទៅជឿវាមិនដែលឃើញរឿងយ៉ាងណាមនុស្សយើងពេលខ្លះក៏អត់ជឿអញ្ចឹងដែរនឹងបានទៅបួសទៅអស់បជនទៅក៏ទៅកាន់ព្រហ្មលោកចម្រើនដោយឈាននឹងសមាបត្តិអភិញ្ញា5សមាបត្តិ8អស់បជនទៅក៏ទៅកាន់ព្រហ្មលោកទៅហើយមុននឹងព្រះបរមពោធិសត្វបួសនឹងផ្ដាំកូនថាថ្ងៃក្រោយបើបុត្រនឹងមានសក់ស្កូវបុត្រឯងទៅតែបួសដែរណាផ្ដាំតអញ្ចឹងហើយបុត្រនឹងក៏ក្រោយមកគ្រប់គ្រងរាជយូរទៅរាប់សិបម៉ឺនឆ្នាំអញ្ចឹងទៅ
ដល់ទៅពេលសក់នឹងស្កូវទៅបួសដែរតែបួសទៅចម្រើនដោយឈានដោយសមាបត្តិទៅទៅកាន់ព្រហ្មលោកដូចបិតាដែរហើយពូជនឹងតតគ្នាមកបានច្រើនណាបានច្រើនបាន80,000 3,000 998អង្គហ្នឹងគ្រាន់តែបានបួសខ្វះតែ2អង្គទៀតបាន84,000អង្គក្នុងការនោះព្រះបរមពោធិសត្វដែលជាព្រះព្រហ្មបានពិចារណាថាតើវងរបស់យើងយ៉ាងណាទៅហើយចាណាទៅឃើញអូសិតតែបានមកកាន់ជាព្រំបន្តមកខ្វះតែ2អង្គទៀតបាន84,000អញ្ចឹងទៅមើលទៅទៀតទៅអាចតវងទៀតទេទៅអត់ទេរាជបុត្រក្រោយមកហ្នឹងគឺមិនបួសតទៀតទេសក់ស្កូវហើយអត់បួសទេជាប់លំពាក់អញ្ចឹងព្រះបរមពុទ្ធសាសន៍ក៏បង្អោនប្រតិមកចុតិអំពីព្រហ្មលោកមកកើតនៅក្នុងប្រកបនៃអកមហេសីនៃព្រះជានៅក្នុងក្រុងមិថិលានឹងឯងហើយក្រោយមកក៏គ្រប់ទស្សមាសក៏បានប្រសូតមកព្រះបិតាព្រះមាតាបានឲ្យពួកប្រោហិតទូទាយមើលទៅក៏ណាជាប្រតិបត្តិដែលតវងជាវងអ្នកកាន់ភ្នោះអ្នកដែលចូលទៅកាន់ភ្នោះវងហ្នឹងគឺតែងតែចាស់ទៅទៅបួសហើយអាចបន្តវងបានតទៅទៀតបានបៃតាក៏ដាក់នាមទៅថាណេមិកុមារក្រោយមកបច្ចុប្បន្នពេញវ័យទៅបៃតាហ្នឹងក៏ដល់សក់ស្កូវទៅបួសតើបៃតាទៅបួសព្រះបរមពុទ្ធសាសន៍ហ្នឹងក៏គ្រងរាជបន្តទៅណាជាប្រកបដីព្រះបរមពុទ្ធសាសន៍បានឲ្យគេកសាងនៅរោងទៀនរោងទៀនហ្នឹង5កន្លែងគឺនៅទ្វារព្រះនគរនឹង4កន្លែងហើយនឹងខាងមុខព្រះរាជវាំងនឹង4 1កន្លែងទៀតអញ្ចឹង5កន្លែងក្នុងមួយថ្ងៃព្រះបរមពោធិសត្វបរិច្ចាគទានទៅអ្នកកំសត់ក្រីក្រហ្នឹងគឺ500,000កហាបណៈច្រើនណាស់500,000ណាមែនតិចទេច្រើនណាស់មានបណ្ដឹងកកំណោណាទេ500,000ក្នុងមួយថ្ងៃនឹងហើយក្រោយថ្ងៃឧបោសថព្រះបរមពោធិសត្វនឹងតែងតែទៅសមាទានឧបោសថនៅលើប្រាសាទដោះគ្រឿងអលង្ការដោះអីត្រត្រង់សម្ពុតនៅដោយសេចក្តីស្ងប់ស្ងាត់នៅក្នុងវិមានប្រាសាទអស់មួយយប់នឹងថ្ងៃយ៉ាងទៅជាអ្នកទេសាឧបោសថហើយ
ពេលមួយនោះព្រះបរមពោធិសត្វពិចារណាថាយើងធ្វើទៀនមកនេះច្រើនណាស់មួយថ្ងៃមួយថ្ងៃណាថ្ងៃណាក៏ត្រេកអរទៅនៅក្នុងទៀនសប្បាយចិត្តទៅនៅក្នុងទៀនចង់ដឹងថាការដែលប្រព្រឹត្តប្រមចរិយធម៌ជាតបោះជាអីសីនឹងហើយនឹងការឲ្យទៀននឹងណាបានផលច្រើនជាងណោះវិជាណាអញ្ចឹងក្នុងថ្ងៃឧបោសថនឹងវិជាណាណាអញ្ចឹងទៅវិជាណាក៏ឃើញមិនដឹងថាមួយណាបានផលបានអានិសង្ឃច្រើនជាងព្រោះទៀនក៏ព្រះអង្គធ្វើខ្លាំងដែរហើយនឹងការប្រព្រឹត្តប្រមចរិយធម៌ហ្នឹងក៏ខ្លាំងតើណាប្រសើរជាងក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាមួយនឹងភិក្ខុទាំងឡាយថាក្នុងការដែលព្រះបាទនេមិជាបណ្ឌិតអ្នកត្រូវការដោយកុសលជាព្រះរាជាអ្នកទូមាននៅសត្រូវទ្រង់តែងឲ្យទានដល់ជនអ្នកនៅក្នុងដែនវិទេហៈទាំងឡាយគ្រប់គ្នាគ្រានោះមនុស្សនិងទេវតាទាំងឡាយតែងសរសើរថាអោអស្ចារ្យណាស់អ្នកប្រាជ្ញទាំងឡាយមានប្រាជ្ញាជាគ្រឿងពិចារណាកើតឡើងហើយក្នុងលោកការព្រះរាជាអង្គនោះទ្រង់ឲ្យទាននោះសេចក្តីត្រេះរិះកើតឡើងថាទានក្តីប្រមចរិយៈក្តីកុសលណាណោមានផលច្រើនជាងហ្នឹងគិតអញ្ចឹងតែមួយណាប្រសើរជាងគិតអញ្ចឹងត្រេះរិះទៅក៏គិតអញ្ចឹងដែរក្នុងការនោះប្រអិនប្រអិនក៏ក្តៅអាសនៈហីមានរឿងអីចេះណាប្រឡេកទៅដឹងអូព្រះរាជាព្រះបាទនេមិរាជកំពុងតែត្រេះរិះអំពីថាតើទាននិងប្រមចរិយៈនឹងមួយណាប្រសើរជាងហើយអត់មាននរណាទៅដោះស្រាយបានទេមានតែយើងអញ្ចឹងយើងនឹងទៅកាន់ទីនោះដើម្បីនឹងដោះស្រាយនៅភាពងឿងឆ្ងល់កាត់នៅសេចក្តីសង្ស័យរបស់ព្រះជាក៏បាត់អំពីទេវលោកមកប្រកាសនៅក្នុងប្រាសាទរបស់ព្រះបរមពោធិសត្វទេវរាជឈ្មោះមគ្គវៈជាប្រអិនជាទេវៈកញ្ចោជាសហស្នេតសហស្នេតហ្នឹងហើយតែភ្នែក1000ញោមដែលឃើញប្រអិនភ្នែក1000ណាបានថាគិតមកផ្លែតហ្នឹងបានដឹង1000រឿងហ៎ព្រះអង្គនឹងគិតលឿនទៅមានបញ្ញាជាសហស្នេតបានជ្រាបព្រះតម្រិះរបស់ព្រះរាជានោះហើយមកប្រកាសក្នុងទីចំពោះព្រះភ័ក្រព្រះរាជាកំចាត់បងនៅងងឹតដោយវណ្ណៈព្រះអង្គទៅភ្លឺពេញទៅក្នុងបន្ទប់ពេញក្នុងព្រះរាជវាំងរាជាផ្អើលតែញាក់ចម្លែកព្រឺខ្លួនព្រឺរោមព្រះបាទនេមរាជាធំជាងមនុស្សទ្រង់ព្រឺព្រះលោមាព្រឺរោមណាបានសួរទេវរាជឈ្មោះវាសវៈថា
អ្នកជាទេវតាឬក៏ជាកថាឬក៏ជាសក្កបរិន្ទតៈហ្នឹងដែលរស្មីប្រកបដូច្នេះខ្ញុំពំដែលឃើញទេទាំងមិនធ្លាប់បានលើឡើយបើប៉ិតអ្នកដល់ចម្រើនអ្នកចូលប្រាប់ខ្ញុំតាធ្វើដូចម្ដេចយើងនឹងស្គាល់អ្នកបានសួរទៅប្អិនអត់ដឹងថាជាអ្នកណាណាទេវរាជឈ្មោះវាសវៈបានជ្រាបថាប្របាទនេមិព្រឺព្រះលោមាហើយក៏ឆ្លើយថាខ្ញុំជាប្អិនណាជាធំជាងទេវតាមកកាន់សំណាក់ព្រះអង្គបើប៉ិតព្រះអង្គជាធំជាងមនុស្សត្រង់កំព្រឺព្រះលោមាឡើយណាព្រះអង្គមានសេចក្តីប្រាថ្នាដើម្បីសួរនៅប្រស្នាណាសូមត្រង់សួរចុះសូមព្រះអង្គកំភ័យកំព្រួយអីឥឡូវព្រះអង្គឆ្ងល់អីចាំសួរអីសូមត្រង់សួរមកចុះប្អិនហ្នឹងបើកឱកាសអញ្ចឹងចំណែកព្រះបាទនេមិរាជអង្គនោះលោកព្រះអន្ទ្រាធិរាជធ្វើឱកាសហើយក៏ទ្រង់ត្រាស់សួរនៅទេវរាជឈ្មោះវាសវៈថាបើប្រទេវរាជជាអិសរៈជាងសត្វសពសត្វទាំងឡាយខ្ញុំសូមសួរព្រះអង្គថាទានក្តីប្រមចរិយៈក្តីកុសលណាមានផលច្រើនជាងសួរឆ្ងល់យូរហើយឥឡូវហ្នឹងប្រអិនមកហើយសួររឿងហ្នឹងតែម្ដងបានព្រះវាសវៈនោះដែលព្រះបាទនេមិជានរៈទេពសួរហើយក៏ឆ្លើយតបព្រះបាទនេមិវិញព្រះវាសវៈនោះប្រាប់នៅផលនៃប្រមចរិយៈបានទូលព្រះបាទនេមិដែលមិនជ្រាបថាបុគ្គលកើតនៅក្នុងត្រកោសត្វដោយប្រមចរិយៈថោកទាបដល់នៅភាពជាទេវតាដោយប្រមចរិយៈជាកណ្ដាលបរិសុទ្ធស្អាតដោយប្រមចរិយៈខ្ពង់ខ្ពស់នឹងប្រអិនសេចក្តីយល់របស់សកទេវរាជនឹងពោលថានៅក្នុងសាសនាដតីនឹងថាសិលដែលក្រន់តែវាចៈមេថុននោះហៅថាប្រមចរិយៈនៅថ្នាក់ទាបទេអាចញ៉ាំងបុគ្គលឲ្យទៅកើតក្នុងត្រកូលជាក្សត្រជាអីយ៉ាងទៅអំណាចនៃសិលណាហើយប្រមចរិយៈដែលជាកណ្ដាលនឹងអាចញ៉ាំងទៅកាន់ជាទេវតាអ្នកដែលធ្វើបុណ្យណាណាដើម្បីឲ្យបានកើតមកជាមនុស្សក្នុងត្រកូលសត្វត្រកូលអ្នកមានហ្នឹងគេហៅថាប្រមចរិយៈថ្នាក់ក្រោមហើយបើប្រព្រឹត្តនៅសេចក្តីល្អសពគ្រប់បន់អីផ្សេងផ្សេងទៅបានទៅកាន់ត្រឹមទេវតាអាហ្នឹងគេហៅថាប្រមចរិយៈថ្នាក់កណ្ដាលហើយអ្នកដែលបាននៅសមាបត្តិ8គឺជាអ្នកដែលមានឈានអភិញ្ញានោះតអិនចាត់ទុកថាជាប្រមចរិយៈថ្នាក់ខ្ពស់ហ្នឹងថាមកពូនមកតាមពីរិយសាសនាសាសនាដតីដែលអាចញ៉ាំងឲ្យទៅកើតព្រមលោកហ្នឹងគឺនឹងប្រមចរិយៈថ្នាក់ខ្ពស់ហើយចំណែកឯក្នុងពុទ្ធសាសនាប្រមចរិយៈរបស់ភិក្ខុដែលមានសិលបរិសុទ្ធតែប្រាថ្នាយកសម្បត្តិជាទេវតាចាត់ទុកថាជាប្រមចរិយៈថ្នាក់ក្រោម
ដែលមានសិលបរិសុទ្ធហើយណាហើយប្រាថ្នាត្រឹមសម្បត្តិទេវតាហ្នឹងគឺជាសម្មាគឺជាប្រមចរិយៈថ្នាក់ក្រោមហើយបាននៅសម្មាបត្តិ8ហ្នឹងចាត់ទុកថាជាប្រមចរិយៈថ្នាក់កណ្ដាលហើយបើជាព្រះអរហន្តទៅក៏ចាត់ទុកថាជាប្រមចរិយៈថ្នាក់ខ្ពស់និងប្រអិនប្រាប់ទៅចំពោះព្រះបរមពុទ្ធសាសនាថាការដែលប្រព្រឹត្តប្រមចរិយៈឲ្យបរិសុទ្ធស្អាតហ្នឹងគឺជាកម្រិតថ្នាក់ខ្ពង់ខ្ពស់ហើយពួកអ្នកបុព្វប្រតបៈទាំងឡាយទៅកើតក្នុងពួកព្រំណាពួកព្រំទាំងនោះបុគ្គលអ្នកប្រកបនៅការសោមជាមួយមិនងាយបានសោះឡើយណាដែលបានទៅកាន់ជាព្រំនឹងមិនងាយបានទេថាបុគ្គលដែលប្រព្រឹត្តនៅប្រមចរិយៈធម៌ដែលបានទៅព្រំនឹងគឺមិនងាយចឹងការប្រព្រឹត្តប្រមចរិយៈហ្នឹងគឺប្រសើរជាងហើយបានប្រសើរបានរៀបរាប់អំពីរឿងព្រះបាទទុតិយប1ព្រះបាទសាកសាករៈ1ព្រះបាទសេលៈ1ព្រះបាទមុចលិន្ទៈ1ព្រះបាទភៈសៃតរៈភៈសៃរសៈ1ព្រះបាទឧសិនរៈ1ព្រះបាទអថកៈ1ព្រះបាទអសកៈ1ព្រះបាទពធតនៈ1ព្រះរាជាទាំងឡាយអង្គនេះក្តីព្រះរាជាទាំងឡាយដតីក្តីពួកក្សត្រពួកព្រាហ្មណ៍ជាច្រើនក្តីដែលបូជានៅគ្រឿងយ៉ាញ់យ៉ាងច្រើនមិនប្រព្រឹត្តកន្លងនៅពេទ្យភាពក្នុងកាមវជ្រៈភូមិឡើយណាពេទ្យភាពហ្នឹងគឺចង់សំដៅទៅពួកទេវតាដែរណាណាគឺសម្បីថាព្រះរាជាទាំងអម្បាននោះដែលធ្វើទៀនសម្បើមណាណៃណាក៏មិនអាចកន្លងអំពីទេវតាដែរវាបានត្រឹមតែថ្នាក់កាមាវជ្រៈភូមិនឹងទេมันអាចទៅកាន់ព្រមលោកបានឡើយដែលធ្វើទៀនសម្បើមណាណៃនោះអញ្ចឹងផលនៃប្រមចរិយធម៌ហ្នឹងគឺប្រសើរជាងបានពួកជនទាំងឡាយណាមិនមានគូជាបុគ្គលម្នាក់ឯងរមែងមិនត្រេកអត្រេកអតែនៅក្នុងការចលោកចលំដោយពួកណាមិនត្រេកអដោយការចលោកចលំដោយពួកជនទាំងឡាយណាមិនមានបិទេដែលកើតអំពីវិវេកទេជនទាំងឡាយនោះទុកជាមានភោគៈស្មើដោយព្រះអិនក៏ដោយចោះជនទាំងឡាយនោះក៏ឈ្មោះថាជាបុគ្គលកំសត់មានសេចក្តីសុខព្រោះកិរិយាអាស្រ័យនៅបុគ្គលដតីដែលពិតសំបីថាព្រះអិនហើយហ្នឹងក៏ចាត់ទុកថាជាកំសត់ដែរព្រោះនៅត្រេកអរចលោកចលំដោយពួកនឹងគណៈជាអ្នកប្រព្រឹត្តទៅដោយគូចឹងក៏ចាត់ទុកថាជាបុគ្គលដែលកំសត់ដោយពិតព្រោះកិរិយាអាស្រ័យបុគ្គលដតីគេធ្វើបន់ទៅគេទឹះទៅត្រេកអរទៅបានចម្រើនទៀតទៅឬក៏ធ្វើបន់ណាណាជាមួយនឹងសមណៈព្រាហ្មណ៍ទៅបន់នឹងជំរុញទៅកាន់ទេវតាទៅអំណាចនៃបន់ណាប៉ុន្តែបុគ្គលអ្នកប្រព្រឹត្តប្រមចរិយធម៌ហ្នឹងគឺប្រសើរជាងប្រសើរជាងបានព្រះអិនហ្នឹងបញ្ជាក់អំពីអីសីនោះដែលប្រព្រឹត្តប្រមចរិយធម៌នោះអីសី7អង្គគឺអីសីឈ្មោះយាមហនុ1សោមយាកៈ1មនោជវៈ1សមុតតជៈ1
សមតៈមួយមគ្គមួយភរតៈមួយអិស័យឈ្មោះកាលៈបរខតៈមួយនិងអិស័យទាំងឡាយ4អង្គទៀតគឺអិស័យឈ្មោះអង្គេរសៈមួយកសបៈមួយកៃសវច្ឆៈមួយអកន្តិមួយដែលជាអនាគិរៈបុគ្គលអនាគិរៈបុគ្គលបុគ្គលអត់មានផ្ទះមានតបធរបានកន្លងហើយនៅកាមាវចរៈភូមិដោយប៉ិតអិស័យហ្នឹងមិនមកទទួលទានទេមិនបានធ្វើទៀនដោយបរិជាជាច្រើនទេប៉ុន្តែព្រះអិស័យទាំងនោះដែរបានប្រព្រឹត្តដោយប្រមចរិយធម៌ហើយហ្នឹងគឺបានកន្លងបងនៅកាមាវចរៈសួគ៌ហើយបានតែកាន់រហូតដល់ទៅព្រហ្មលោកឯណោះនេះគឺជាផលប៉ិតនៅក្នុងការប្រព្រឹត្តប្រមចរិយៈអញ្ចឹងប្រមចរិយៈនេះគឺប្រសើរជាងការឲ្យទានញាតិញោមប្រព្រឹត្តប្រមចរិយៈធម៌ណាការចម្រើនទៅដល់សេចក្តីស្ងប់ចិញ្ចាត់បងទៅនៅក្នុងបាបអកុសលផ្សេងផ្សេងមាននៅការប្រព្រឹត្តកំចាត់បងនៅលោភៈកំចាត់បងនៅទោសៈកំចាត់បងនៅមោហៈដោះខាត់សន្តានចិត្តតិចតិចតិចចឹងទៅនេះឯងគឺជាការប្រព្រឹត្តនៅប្រមចរិយៈលះបងនៅមេថនវិរតិលះបងនៅកាមគុណទាំងឡាយផ្សេងផ្សេងការជាប់ជំពាក់ដោយគ្រឿងជាប់ជំពាក់ទាំងឡាយនេះឯងគឺជាប្រមចរិយៈធម៌ដ៏ប្រសើរហើយប្រសិនបើថាធ្វើដំណើរបានទៅតាមផ្លូវនៃព្រះអរិយបុគ្គលទាំងឡាយហើយនឹងគឺជាកុសលថ្នាក់ដ៏ខ្ពង់ខ្ពស់ដែលអាចធ្វើដំណើរផុតអំពីកាមវចរៈផងអំពីរូបាវចរៈផងអំពីអរូបាវចរៈផងទៅកាន់លោកុត្តរៈណាទួតផុតចាក់លោកអត់មានមកអឡោះអឡៃអត់មានមកជាប់ជំពាក់អីតិចទេនេះគឺជាសភាពអស្ចារ្យដែលព្រះអិនដែលជាទេវរាជជាស្ដេចនៃទេវតាបានសរសើរណាប្រាប់ព្រះរាជាហើយបានប្រាប់ប្រវត្តិរឿងរ៉ាវរបស់ព្រះអង្គដែលការដែលនៅជាព្រះរាជាធម្មតាជាមនុស្សនោះបានធ្វើទៀនសម្បើមណានៃធ្វើទៀនអស់មកជាមួយនឹងព្រះតបោះដែលជាមានរិទ្ធមានអភិញ្ញាមានសមាបត្តិនោះអស់10000ឆ្នាំហើយ10000អង្គហើយបានត្រឹមតែបកាជាតបអិនទេចំណាយបអចំណាយខាព្រះតបោះទាំងនោះដែលជាអ្នកទទួលទានសោះនោះទៅកាន់ព្រមលោកអស់ហើយតើអញ្ចឹងផលនៃប្រមចរិយៈហ្នឹងគឺប្រសើរជាងព្រះអង្គនឹងបានប្រាប់ចំពោះព្រះបរមពោធិសត្វនេះគឺបញ្ជាក់អញ្ញត្តិយោបានត្រេកអររីករាយទៅនៅក្នុងការប្រព្រឹត្តនៅកុសលធម៌យើងមាននៅការរក្សានៅឧបោសថសិលនេះគឺជាការប្រព្រឹត្តប្រមចរិយាហើយជាធម៌ដ៏ប្រសើរមានសិលមានទាំងការឲ្យទានផងមានទាំងការរក្សាសិលផងប្រព្រឹត្តនៅតបធម៌ផងណាគឺការកម្ចាត់បងដុតកម្ដៅនៅកិលេស
ដែលកិលេសដុតរោលសណ្ដានចិត្តយើងឲ្យយើងក្តៅកាហាយទៅដោយរាគៈក្តៅកាហាយទៅដោយទោសៈទៅដោយមោហៈហ្នឹងឥឡូវហ្នឹងយើងប្រព្រឹត្តនៅប្រាំអច្ចរិយធម៌មាននៅតបធម៌ទឹកដុតកម្ដៅនៅកិលេសហ្នឹងវិញណាពីមុនមកកិលេសហ្នឹងដុតយើងឲ្យយើងក្តៅកាហាយឲ្យយើងអន្តៈអន្តេងប្រាថ្នាត្រូវការអ្វីអ្វីជាចើនៅក្នុងលោកឥឡូវនេះយើងអត់ចាំបាច់ត្រូវការអ្វីពីក្នុងលោកនេះទេយើងដុតកម្ដៅកិលេសវិញព្រោះតួកិលេសទេដែលជារឿងត្រូវការនោះដកសេចក្តីត្រូវការចេញទៅមានចាំបាច់បានអីព្រោះអាការត្រូវការបានអីនឹងវាជាតួតណ្ហាជាតួត្រូវការនៅអ្វីអ្វីហ្នឹងជាតួតណ្ហាតួតណ្ហាហ្នឹងមិនមែនជាយើងស្អីហ្នឹងយើងឃើញច្បាស់ថាវាជាតួសត្រូវណាអញ្ចឹងយើងដកគ្រឿងត្រូវការដកសេចក្តីត្រូវការពីក្នុងចេញទៅវាអត់មានចាំបាច់ត្រូវការបានអីណាមានតែការប្រព្រឹត្តរលាស់ខ្លួនចេញអំពីសេចក្តីទុក្ខអំពីវត្តៈនេះដែលសេចក្តីទុក្ខជាច្រើនយើងបានជួបបានប្រទះមកយើងល្មមនឿយណាយហើយល្មមធុញទ្រាន់ហើយគ្រាន់តែសេចក្តីទុក្ខតិចតួចព្រោះការអត់អាហារណាមួយថ្ងៃម្សិលមួយថ្ងៃហ្នឹងគឺវាជាសេចក្តីទុក្ខប៉ុន្តែបើប្រៀបទៅនៅក្នុងអបាយភូមិវាក្រៃលែងណាស់បណ្ដៃយើងមិនមែនជាការអត់បែរហើយដល់ឆោតល្ងងទេគឺជាការចម្រើនទៅដោយគុណធម៌មានឱកាសពេលវេលាប្រព្រឹត្តនៅសេចក្តីល្អចម្រើនចិត្តឲ្យមានសេចក្តីស្ងប់រៀនកាត់កង្វល់ពីក្នុងលោកនេះបន្តិចបន្តិចទៅព្រោះសេចក្តីទុក្ខអត់មានណាបកុលឲ្យយើងជាជាងយើងទេហើយសេចក្តីសុខក៏ដូចគ្នាមិនមានណាបកុលសេចក្តីសុខឲ្យយើងជាជាងដែលយើងស្វែងរកសេចក្តីសុខតាមរយៈសេចក្តីស្ងប់នេះឡើយសូមអនុមោទនាទុក្ខបត្តាចណន្តំខាភយាបត្តាចណិភយាសោកបត្តាទោសំពេបេបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយទៅសេចក្តីទុក្ខសូមឲ្យជាសន្តដល់ហើយនៅភ័យសូមឲ្យជាសាត់បាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសាត់បាត់សេចក្តីសោទៅអងសមនមោទនីអញ្ចឹងមកក្នុងថ្ងៃនេះនឹងបានបន្តទៅនៅក្នុងប្រជាដកឈ្មោះនេមិរាជាដកក្នុងការកន្លងទៅពីថ្ងៃមុនបានមកដល់ព្រះបរមពុទ្ធិស័ក្តិបានស្ដាប់នៃការពណ៌នារបស់ព្រះអិនណាព្រះអិននឹងបានរៀបរាប់អំពីណាប្រមចរិយៈការប្រព្រឹត្តនៅប្រមចរិយៈហ្នឹងគឺប្រសើរជាងការឲ្យទានការឲ្យទាននឹងមិនស្មើដូចជាប្រមចរិយៈទេហើយបានព្រះអិននឹងលើកឡើងថានៅ
ប្រទេសហេមវ័នខាងជើងមានស្ទឹងមួយឈ្មោះសីទាស្ទឹងហ្នឹងឈ្មោះសីទាមានជម្រៅដ៏ជ្រៅអ្នកផងឆ្លងបានដែរកម្រទាំងពីរខាងឆ្នេរស្ទឹងនោះមានភ្នំមាសភ្លឺទាំងថ្ងៃទាំងយប់ណាពណ៌ដូចជាភ្លើងខៀវរុងរឿងសព្វសព្វកាលណាឆ្នេរដែលទៀបឆ្នេរនៃស្ទឹងនោះសង់មានដើមក្រស្រាលូតលាស់តកុំតកូលដើមក្រស្រានឹងលាស់តកុំតកូលក្លិនក្អូបណាដើមឈើក្អូបណាហើយមានទាំងរុក្ខជាតិផ្សេងផ្សេងមានគុំលូតលាស់អំពីជើងភ្នំជើងបរពតក្នុងកាលនោះមានពួកឥសីចាស់ចាស់10,000អង្គនៅក្នុងទីនោះឯងឥសីចាស់ចាស់ហើយសិតតែបានសម្រេចនៅសមាបត្តិ8អភិញ្ញា5ហើយបានប្រអិនថាខ្ញុំជាបុគ្គលប្រសើរដោយការឲ្យនិងការប្រព្រឹត្តវត្តដោយការសង្រួមនិងការទូមាននៅឥន្ទ្រីហើយប្រព្រឹត្តម្នាក់ឯងលះបង់ពួកជាអ្នកមានចិត្តតាំងមាំខ្ញុំមិនរិះគន់នៅជនអ្នកមានជាតិទាបនិងមានជាតិខ្ពស់ហើយអ្នកមហសិកាចំពោះជនអ្នកមានចិត្តត្រង់មិនមានកំណត់កាលវេលាឡើយព្រោះថាសត្វទាំងឡាយមានកម្មផៅពងមានកម្មជាផៅពងនឹកឃើញណាយើងធ្វើកម្មណាវាស្ថិតនៅក្នុងពូជនៃកម្មនោះចឹងវណ្ណៈទាំងអស់មានខ្សត់មានព្រាមវេស័កសោត្រៈនឹងណាអ្នកមិនតាំងនៅក្នុងធម៌ដើម្បីធ្លាក់ចុះទៅក្នុងនរកជាខាងក្រៅវណ្ណៈទាំងអស់បានប្រព្រឹត្តធម៌ដកដំហើយរមែងបរិសុទ្ធណានៅនឹងភ្នំហែមពៀននឹងបិបានរៀបរាប់មកចឹងមានស្ទឹងឈ្មោះសីទាជំរៅជ្រៅណាហើយទឹកថ្លាអត់អាចឆ្លងបានតែងាយទេទឹកអត់សរសៃផងគ្រាន់តែរោមកងោធ្លាក់មកអត់ទៅលើទឹកទេណាធ្លាក់ទៅក្នុងបាតទឹកហើយឆ្លងណាស់បានហើយភ្នំមាសទាំងសងខាងភ្លឺរហូតណាបាច់ចាំប្រែប្រទីបអីភ្លឺដោយអំណាចនៃមាសណាមាសភ្លឺក្ហមភ្លឺសັບសັບកាលហើយមានដើមឈើក្អូបដើមក្រស្នាលាស់ទគុំទគូលពេញតែក្បែរតែមាត់ស្ទឹងនឹងឯងរុក្ខជាតិផ្សេងផ្សេងមានត្រួយលូតលាស់ល្អហើយប្រអត់ហើយអីស័យនៅនឹង10,000អង្គមានអីស័យខ្លះហ្នឹងឆានហើយហ្នឹងលោកទៅឋានតាវតឹងទៅខ្លះទៅឋានក្រុតទៅខ្លះទៅឋាននៀកទៅខ្លះទៅកន្លែងណាស្ងប់ស្ងាត់ទៅរៀងអង្គអញ្ចឹងហើយមានអីស័យមួយនោះមកកាន់ដែនដីនៃក្រុមពរិញ្ញស័យធ្វើណាមកហោះមកដល់អំណាចនៃរិទ្ធហោះមកទៅជួបនឹងបរោហិតម្នាក់បរោហិតហ្នឹងឃើញអីស័យមានការសម្រួមល្អអញ្ចឹងក៏រតនីដើម្បីនឹងទទួល
ធាត់របស់គាត់ចង្ហាន់របស់គាត់នឹងហើយបានសួរថាលោកម្ចាស់នៅណាអូអាត្មានៅព្រៃហែមពៀននោះនៅក្បែរស្ទឹងឈ្មោះសីទាមានកញ្ញាបរិពតភ្នំមាសនៅក្បែរហ្នឹងហើយលោកម្ចាស់ប្រព្រឹត្តនៅជាសុខអញ្ចឹងល្អក្រៃលែងណាខ្ញុំកដាមានបំណងចង់បួសដែរឃើញព្រះឥសីលោកមានសេចក្តីស្ងប់ស្ងាត់ដោយព្រមវិហារធម៌អញ្ចឹងចង់បួសដែរបានឥសីថាទេអត់អាចបួសបានទេព្រោះអ្នកជារាជបរិសជាបរិសរបស់ស្ដេចអញ្ចឹងថាសូមអនុញ្ញាតពីព្រះរាជាសិនថាអីចាំខ្ញុំកដាទៅសុំហ្នឹងបានថាឥឡូវលោកម្ចាស់ថ្ងៃស្អែកមុនមកទៀតមកខ្ញុំកដានឹងទៅជាមួយលោកម្ចាស់បានឥសីហ្នឹងក៏ទទួលទៅព្រឹកឡើងក៏ទៅសុំព្រះរាជាស្រឡាញ់បារហតឹងតែដល់សុំទៅបួសហើយមិនដឹងខត់ទៅម៉េចក៏អនុញ្ញាតទៅត្រឡប់មកផ្ទះវិញឥសីហ្នឹងក៏មកដែរមកដល់ក៏បានប្រាប់សពគ្រប់តួចង្ហាន់អីហើយស្រួលបួលរៀបចំធ្វើដំណើរទៅជាមួយនឹងឥសីចេញផុតពីក្រុមមកឥសីចាប់ដើមដៃអស់វឹងណាស់ហោះវឹងទៅកាន់ដែនដីនៃព្រៃហែមពៀនដល់ទីនោះទៅសត្វតសត្វឥសី10000អង្គណាហើយកាលនោះឥសីមែនអាយុតិចណាអាយុរាប់ម៉ឺនឆ្នាំដែរណារស់នៅហើយទៅដល់ហ្នឹងឥសីគាត់តែបានទៅបានបួសបានអីទៅມັນយូរប្រហែលផងបានសម្រេចសមាបត្តិ8អភិញ្ញា5ទៀតនឹករលឹកដល់ព្រះរាជាចង់អនុគ្រោះព្រះរាជាពេលមួយក៏ហោះមកជាដូចជាសួនជាតរបស់ព្រះរាជាណានៅក្នុងនឹងទៅព្រះរាជាដឹងដំណឹងអញ្ចឹងក៏ទៅជួបបានមកទៅលោកម្ចាស់ការប្រព្រឹត្តប្រមចរិយៈនឹងមានសេចក្តីសុខទេមានសេចក្តីសុខណាហើយនៅនឹងមិនដែរមានរៀបរាប់មានស្ទឹងមានភ្នំមានដើមឈើហើយនៅនឹងមានប្រមាណអង្គដែរឥសីនឹងអូច្រើនអង្គណារាប់ម៉ឺនអង្គហ៎ 10000 អង្គខ្ញុំកណ្ដាជ្រះថ្លាណាចង់ប្រគេនចង្ហាន់ដល់ព្រះឥសីទាំងអស់នឹងតើគិតធ្វើឲ្យម៉េចទៅมันអាចនិមន្តលោកមកនឹងក្នុងដែនដីរបស់មនុស្សបានទេព្រោះលោកមិនតែត្រេកអររឿងរស់អាហារឯណាអញ្ចឹងធ្វើម៉េចឥឡូវបើថាព្រះរាជាចង់ថ្វាយទៀនហ្នឹងទៅតាមអាត្មាណោមទៅបានថាអញ្ចឹងក៏បានខ្ញុំក៏ដាររៀបចំទៅឲ្យគេរៀបចំគ្រឿងប្រដាប្រដាស្បៀងទាំងអស់ហ្នឹងបញ្ជូនទៅអំណាចរដ្ឋបាលតបនឹងផងក៏ទៅឆាប់ដល់ទៅសត្វអីស័យនៅនឹងពេញព្រៃពេញភ្នំនឹងបានថ្វាយទៀនជាច្រើនចំពោះអីស័យនឹងអស់10000ឆ្នាំណាគាត់ថ្វាយទៀនចំពោះអីស័យនឹងអស់10000ឆ្នាំ
ហើយអីផ្សេង10,000អង្គទៀតនោះបនបណ្ណាទៅញាតិញោមបនបណ្ណាបនច្រើនណាស់បានបាទប្រអិនហ្នឹងប្រាប់ថាពរាជាក្នុងការនៅដែលថ្វាយទៀនចំពោះអីផ្សេងហ្នឹងមិនគឺតាណាទេគឺខ្ញុំកណាខ្ញុំព្រះអង្គហ្នឹងហើយណាខ្ញុំព្រះអង្គជាម្ចាស់នៃទៀនប្រសើរដោយការឲ្យទៀនប៉ុន្តែខ្ញុំព្រះអង្គនេះអត់កន្លងបងនៅកាមាវចរៈភូមិឡើយអត់កន្លងផុតអំពីទេវតាឡើយចំណែកព្រះតាបោះឥសីទាំង10,000អង្គនោះដែលជាអ្នកទទួលទានរបស់ខ្ញុំកណាខ្ញុំព្រះអង្គសោះបានឆ្លងផុតអំពីកាមាវចរៈហើយទៅកាន់ព្រហ្មលោកអស់ហើយដូច្នេះផលនៃព្រះមច្ឆរយៈធម៌ហ្នឹងគឺប្រសើរជាងការឲ្យទាននឹងប្រអិនបានរៀបរាប់យ៉ាងហ្នឹងនេះជាទិដ្ឋភាពមួយដែលប្រអិនហ្នឹងបានបង្ហាញដល់ព្រះបរមពោធិសត្វព្រះបាទនេមរាជក្នុងកាលនោះមគ្គទេវរាជសុឈ្មោះសុចាំបតិសុចាំបតិហ្នឹងប្រែថាប្តីរបស់នាងសុជាតាសុចាំបតិត្រង់ពោពាក្យនេះនឹងត្រង់ពីនបដៅព្រះបាទនេមិជាធំក្នុងដែនវិទេហៈរួចហើយក៏បានជៀសចេញទៅកាន់ពួកទេវតាក្នុងឋានសួគ៌ណាបានពីនបដៅចំពោះព្រះរាជាហើយក៏ត្រឡប់វឹងទៅទៅកាន់ព្រំទៅកាន់ទេវតាណានៅក្នុងឋានតាវតឹងនឹងបាត់ទៅនឹងព្រះអិនបានទៅដល់ឋានទេវតានឹងហើយក៏ពួកទេវតាទាំងឡាយបាត់ព្រះអិនទៅណាមកផ្លែតនឹងព្រះអិនយើងទៅពីនបដៅប្រាប់ដល់ព្រះរាជាព្រះបាទនេមិបានប្រអិនប្រាប់ទេវតាថាមនីអ្នកទាំងឡាយដ៏ចម្រើនអ្នកទាំងឡាយទាំងប្រមាណដែលបានមកប្រជុំគ្នាក្នុងទីនេះចូលចាំស្ដាប់នៅគុណខ្ពស់នឹងទៀតមានប្រមាណច្រើននេះរបស់មនុស្សទាំងឡាយអ្នកប្រកបដោយធម៌ដែលពួកទេវតាមកជុំគ្នាប្រអិនប្រាប់ថាអ្នកទាំងឡាយចូលស្ដាប់នៅគុណខ្ពស់នឹងទៀតដែលមានប្រមាណច្រើនរបស់មនុស្សដែលប្រកបដោយធម៌ដូចជាព្រះបាទនេមិអង្គនេះព្រះបាទនេមិដែលជាបណ្ឌិតណាជាអ្នកត្រូវការដោយកុសលជាព្រះរាជាទូមានសត្រូវបានឲ្យទានដល់អ្នកដែនវិទេហៈទាំងឡាយគ្រប់គ្រប់គ្នាការដែលព្រះអង្គនោះកំពុងឲ្យនៅទានសិដីទេរិះកើតឡើងថាទានក្តីព្រះមច្ឆរិយៈក្តីកុសលណាមានផលច្រើនជាងប្រាប់ដល់ពួកទេវតាសពគ្រប់ហើយបានថាព្រះអង្គព្រះអិននឹងបានទៅប្រាប់នៅដំណោះស្រាយនឹងអំពីចម្លើយថ្វាយនៅចម្លើយចំពោះព្រះរាជាដែលព្រះរាជានឹងមានសិដីងឿងឆ្ងល់នឹងបានពួកទេវតាទាំងអស់នឹកឃើញព្រះបរមពោធិសត្វដែលព្រះបរមពោធិសត្វបានទូមានយើងនោះពួកយើងទាំងអស់ដែលបានស្ដាប់ពាក្យទូមានរបស់
ព្រះបាទនេះមិហើយនឹងបានមកកម្មទេវតាណែនៅក្នុងឋានទេវលោកនឹកឃើញចង់ជួបព្រះរាជាបានថាបាទអ្នកទាំងឡាយចង់ជួបព្រះរាជាព្រះបាទនេមិនឹងនឹងយើងនឹងឲ្យគេទៅទៅយាងព្រះអង្គមកបានឲ្យមេតលីទេវសារថីនឹងទៅទៅយាងព្រះរាជាព្រះបាទនេមិមកណាមេតលីហ្នឹងក៏បានបរនៅរត់តែមានសេះណាសន្ធប់4មកណាវឹងមកចេញពីឋានប្រច័នមកណាក្នុងកាលនោះនៅក្រុងមិថិលាហ្នឹងគឺកំពុងទទួលទានបាយប្រលប់មកខែថ្ងៃពេញបរមីក្លេកទៅប្រច័នមាន2ណោះហ្នឹងឃើញមកភ្លឺឡើងដល់ចិត្តទៅឃើញរាជរដ្ឋឃើញទួលរាជរដ្ឋហ្នឹងអញ្ចឹងទៅបានកថាជារាជរដ្ឋទេតើហើយបានគេថាតើរាជរដ្ឋនឹងមកដើម្បីនរណាណោះបានមហាជនហ្នឹងគេថាអីមិនមាននរណាក្រៅអំពីព្រះរាជារបស់យើងទេព្រោះព្រះរាជារបស់យើងជាអ្នកទ្រង់ធម៌បានមហាជនហ្នឹងគេព្រឺខ្លួនគេតែឃើញដបងណាគេថាអោណោះសេដីព្រឺរោមមិនធ្លាប់កើតមានក៏កើតមានឡើងក្នុងលោករដ្ឋតពការប្រកាសហើយដល់ព្រះបាទវិទេហៈដែលមានយុះណាមហាជននឹងគេផ្អើលមើលពេញនឹងក្រុងនឹងឃើញណាបានណាព្រះទេវតាមេត្តលីទេវសារថីនឹងបានចុះមកណាជួបព្រះបរមពុទ្ធិសាថាទេវតាទាំងឡាយចង់ជួបព្រះអង្គយ៉ាងរតនីព្រះអង្គយាងព្រះអង្គហ្នឹងទៅឋានទេវតាដើម្បីជួបណាចឹងទៅបានមេត្តលីទេវបុត្រដែលមានឫទ្ធិច្រើនជាទេវសារថីណាបានអញ្ជើញព្រះបាទវិទេហៈអ្នកគ្រប់គ្រងក្នុងក្រុងមិថិលាថាបបិទ្ធពរាជាដល់ប្រសើរជាម្ចាស់នៃទិសណាសូមព្រះអង្គយាងមកត្រង់ស្ដេចឡើងកាន់រដ្ឋនេះតបិតទេវតាទាំងឡាយនៅឋានតាវតិនព្រមទាំងព្រះអិនចង់ឃើញព្រះអង្គព្រោះទេវតាទាំងឡាយនោះតែងរលឹកព្រះអង្គកំពុងនៅប្រជុំក្នុងធម្មសភាឈ្មោះសធម្មាប្រាប់ទៅព្រះបរមពុទ្ធិសាស្ត្រយ៉ាងនឹងបានលំដាប់នោះព្រះបាទវិទេហៈជាអ្នកគ្រប់គ្រងក្រុងមិថិលាក៏ទ្រង់មនីមនីក្រោកអាសនៈបែរភៈឡើងកាន់រដ្ឋណាមេតលីទេវបុត្រទូសួរព្រះបាទនេមិរាជនោះដែលព្រះអង្គឡើងកាន់រដ្ឋឡើងកាន់រដ្ឋទៅហើយនឹងថាបបិទ្ធពរាជាដល់ប្រសើរជាម្ចាស់នៃទិសទូបង្គំជាខ្ញុំនាំព្រះអង្គទៅតាមផ្លូវណាតាមផ្លូវដែលសត្វមានបាបកម្មឬផ្លូវដែលសត្វមានបញ្ញកម្មនាំទៅតាមផ្លូវណាឥឡូវហ្នឹងហើយព្រះជាមុននឹងទៅហ្នឹងផ្ដាំអស់មហាជនអ្នកទាំងឡាយឃើញទេឃើញអំពីផលនៃការឲ្យទានទេហើយទេវតាមានមែនណាទេវតាហ្នឹងមានមែន
ណាអ្នកទាំងឡាយក៏បីកុំប្រមាទឡើយក៏បីបំពេញនៅទៀនប្រព្រឹត្តនៅធម៌ទាំងឡាយណាហើយប្រឹងប្រែងកុំប្រមាទយើងទៅមិនយូរទេណាយើងទៅទេវតាមិនយូរទេអ្នកទាំងឡាយចូលកុំមានសេចក្តីប្រមាទឡើយនឹងបានមេត្តល័យទេវបុត្រនឹងសួរថាឡូវទៅផ្លូវសត្វដែលមានបញ្ញកម្មឬសត្វដែលមានបាបកម្មបានព្រះរាជាព្រះបាទនេមិនឹងបានថាមនាលមេត្តល័យស្ទេវសារថីអ្នកចូលនាំខ្ញុំទៅតាមផ្លូវទាំងពីរទៅគឺផ្លូវដែលមានបាបកម្មគឺផ្លូវដែលសត្វមានបាបកម្មផងផ្លូវដែលសត្វមានបញ្ញកម្មផងណាព្រះបាទនិមរាជនឹងត្រង់គិតថានរកក៏យើងមិនដែលឃើញទេវតាក៏យើងមិនធ្លាប់បានទៅឥឡូវបើថាអញ្ចឹងទៅទាំងពីរកន្លែងហ្មងទៅទៅទាំងពីរទៅបានមេតល័យថាបើប៉ិចប្រតិជាតិដល់ប្រសាជាម្ចាស់នៃទឺទូបង្គំជាខ្ញុំនាំព្រះអង្គទៅផ្លូវណាមុនតាមផ្លូវដែលសត្វមានបញ្ញកម្មមុនឬក៏តាមផ្លូវដែលសត្វមានបាបប្រកម្មមុនបានប្របាទនេះមេថាខ្ញុំចង់ឃើញនរោចណាចង់ឃើញនរោចញោមចង់ឃើញណាណាចាំថ្មនាំទៅណាណាខ្ញុំចង់ឃើញនរោចជាទីនៅនៃសត្វមានបាបកម្មទាំងឡាយខ្ញុំចង់ឃើញឋាននៃសត្វមានកម្មលាមកនិងកតិនៃសត្វទ្រុះសើទាំងឡាយមុនចង់ទៅមើលសត្វដែលមានបាបកម្មមុនហ្នឹងបានមេតល័យនាំទៅឥឡូវញាតិញោមបងអោនចិត្តទៅមើលណាកុំទៅទាំងអស់ណាមេតល័យទេវសារថីបានបង្ហាញព្រះរាជានៅស្ទឹងឈ្មោះវេតរណីដែលសត្វឆ្លងបានដោយកម្រប្រកបព្រមដោយទឹកផ្សាប្រៃកំពុងពុះក្តៅដូចអណ្ដាតភ្លើងនាំទៅមើលនរកទី1ហ្នឹងណានរកទី1ឈ្មោះវេតរណីព្រះបាទនេមរាជត្រង់ឃើញសត្វកំពុងធ្លាក់ទៅក្នុងស្ទឹងណាធ្លាក់ទៅក្នុងស្ទឹងវេតរណីជាទីឆ្លងឡើងបានដោយកម្រក្រៃលែងហើយត្រាស់សួរមេត្តល័យទេវសារថីថាមនីទេវបុត្រអ្នកបំរើភ័យមានដល់ខ្ញុំហើយព្រោះឃើញសត្វកំពុងធ្លាក់ទៅក្នុងស្ទឹងវេតរណីមនីមេត្តល័យទេវសារថីខ្ញុំសួរអ្នកសត្វទាំងឡាយនេះធ្លាក់ទៅកាន់ស្ទឹងវេតរណីតើសត្វទាំងនេះបានធ្វើកម្មអ្វីសួរមេត្តល័យទេវសារថីនឹងនៅក្នុងការនឹងពពួកនរកនឹងរត់លើផែនដីដែកណាហើយភ្លើងឆេះណាផែនដីនឹងភ្លើងឆេះរត់លើនឹងទៅហើយពួកនេះរយៈបាលនឹងមានព្រួយមានស្នោលំពេងវែងវែងស្នោមុខមួយផងលំពេងមុខពីរផងលំពេងមុខបីផងដេញចាក់សត្វនរកនឹងណាដេញចាក់ទៅចំខ្នងផងចំដៃចំជើងណារត់ចោះរត់ឡើងហ្នឹងទៅគេពាត់បានទៅគេវាយទៅដួលទៅលើនំហ្នឹងទៅហើយប្រឹងងើបឡើងរត់ចោះរត់ឡើងទៅទៅឃើញស្ទឹងឃើញស្ទឹងវេតនៃហ្នឹងមានឈូកមានផលិតមានស្លឹកឈូកកាឈូកហ្នឹងទឹកស្ទឹងហ្នឹងលោតប្រងទៅ
ណាប្រោងទៅសត្វតស្នក្នុងនឹងបលាឡើងវែងវែងមហាត់មហាត់កលាស់ម៉ែកលាស់ម៉ែធំធំហើយមុតណាមុតជាងក្បិតញឿតញោមទៀតណាណាមុតហើយអ្នកនៅក្នុងស្ទឹងហ្នឹងទៅទឹកហ្នឹងវាមិននៅកម្លកលៃណាវាហូរគួចទៅទៀតហើយខោគួចទៅអាបលាឈូកហ្នឹងវែងវែងធំជាងបលាផ្ដៅទៀតណាយើងមើលបលាផ្ដៅញាតិញោមឡប់ចូលព្រៃផ្ដៅដឹងហ៎បលាវែងវែងណាហើយនេះមិនមែនមែនបលាផ្ដៅណាវែងជាងផ្ដៅទៀតឈូកហ្នឹងហ៎ណាហើយលះទៅអោទៅហើយអ្នកនៅក្នុងទឹកដឹងហើយគាត់ថាវាបានផុតអំពីគេដេញចាក់ដេញកាប់នឹងវាទៅចំអាចម្រឹងចំចម្រោងពេញទៅក្នុងទឹកនឹងឯងអាយ៉ះដាច់ដៃដាច់ជើងដាច់សាច់នឹងវាត្រូវទឹកផ្សាប្រៃទៀតទឹកប្រៃទឹកស្ទឹងនឹងគាត់ក៏ហាយណាណៃដល់ល្កហាយទៅវាកំពុងតែឈឺចាប់គាត់ថាហក់ឡើងមកលើវិញហក់ឡើងមកភ្លើងឆេះពីលើណាឆេះពីលើស្ទឹងនឹងវាទឹកស្ទឹងទៅជាទឹកភ្លើងទៅឆេះទៅធូរទៅធូរទៅឆេះប្រេងអញ្ចឹងហើបមកឆេះហើបមកឆេះអាលិចទៅក្នុងហើយនឹងលិចទៅវះយះដៃរយះជើងហើយហើបមកនៃនៃរយះបាលនឹងចាក់ទម្លាក់ទៅវិញទៀតហ្នឹងហើយនៅក្នុងស្ទឹងនឹងរាប់ពាន់ឆ្នាំនឹងឆ្លងអត់ងាយរួចទេណាហើយអត់ស្លាប់ទៀតអាហ្នឹងឯងសត្វហ្នឹងឯងដែលធ្លាក់ទៅក្នុងវេតរណីនរោហ្នឹងមានសេចក្តីຕົកដល់ក្រៃលែងបានពរិជាសួរទៅថាសត្វហ្នឹងបានធ្វើបាបកម្មអ្វីបានជាធ្លាក់មកកើតអញ្ចឹងបានមេតលីទេវសារថៃដែលព្រះបាទនេមិសួរហើយក៏បានជាកនៃផលបាបកម្មទាំងឡាយដែលខ្លួនដឹងហើយដឹងទេវតាហ្នឹងគេដឹងថាធ្វើបាបអីហើយក៏បានទូលព្រះជានោះដែលត្រង់មិនបានជ្រាបថាពួកសត្វណាមានកម្លាំងមានធរដលាមួកបៀតបៀនប្រតិចផ្ដាសានៅពួកសត្វដែលមានកម្លាំងសោយក្នុងជីវលោកក្នុងមនុស្សលោកហ្នឹងណានៅក្នុងមនុស្សលោកហ្នឹងពួកសត្វមានកម្មលាមួកនោះរមែងរងបាបណាពួកសត្វទាំងនោះឯងតែងធ្លាក់ទៅកាន់ស្ទឹងវេតរណីការនៅជាមនុស្សហ្នឹងអ្នកខ្លះកម្លាំងខ្លាំងជាងគេកម្លាំងខ្លាំងវាយគេទៅមានណាហ៊ានមើលមកដើរវាយគេវាយឯងអាងខ្លួនឯងខ្លាំងចឹងទៅណាប្រមាថផ្ដាសាស្ដីឲ្យគេមើលងាយគេចឹងទៅអ្នកខ្លះទៀតមិនមានកម្លាំងទេប៉ុន្តែគេអាងកម្លាំងទ្រពមានលុយច្រើនអីចឹងទៅធ្វើបាបគេបៀតបៀនអ្នកដតីប្រតិចផ្ដាសាអ្នកដតីព្រោះឯងមានលុយណាប្រើអំណាចលុយហើយមួយយ៉ាងទៀតនោះអ្នកមានអំណាចណាមានឋានៈបុណ្យស័ក្តិចឹងទៅបៀតបៀនអ្នកទាំងសោយអ្នកកតា3យ៉ាងហ្នឹងណាមួយមានកម្លាំងខ្លាំងខ្លាផងមានទ្រព្យសម្បត្តិនឹងច្រើនផងមានកិត្តិយសឋានៈបុណ្យស័ក្តិនឹងខ្ពង់ខ្ពស់ហើយមើងងាយអ្នកទុនខ្សោយហ្នឹងបតិចផ្ដាសាពួកសត្វដែលមានកម្លាំងខ្សោយ
អ្នកដែលមានកម្លាំងខ្សោយដោយទ្រពផងកម្លាំងខ្សោយដោយកម្លាំងកាយផងកម្លាំងខ្សោយដោយយសៈផងហ្នឹងគេខ្សោយអញ្ចឹងទៅឲ្យមើលងាយគេអាហ្នឹងឯងសត្វដែលនៅក្នុងមនុស្សលោកហ្នឹងបៀតបៀនគេយ៉ាងហ្នឹងហ្នឹងគឺរមែងទៅកាន់នរកឈ្មោះវេតរណីញាតិញោមធ្លាប់ធ្វើដែរធ្លាប់មើលងាយគេដែរថាយើងមានលុយច្រើនជាងគេទៅយើងមើលងាយគេតែធ្វើបាបគេបៀតបៀនគេអីជាដើមហ្នឹងណាអ្នកធ្លាប់អញ្ចឹងគឺទៅជួបតែហ្នឹងហើយណាស្ទឹងហ្នឹងអត់ងាយឆ្លងរួចទេតែធ្លាក់ចូលហើយគឺហើបមកឆេះហើបមកនាយនិរិយាបាលហ្នឹងសំពងត្រឡប់ទៅវិញហើយតាន់តអស់បានអស់បាបកម្មហ្នឹងសិនទៅហ្នឹងហើយបានដឹងសពគ្រប់ហើយក៏នាងនាយសារថីទេវសារថីហ្នឹងបានដេញសេះហ្នឹងទៅមុខទៀតបរត់ទៅមុខទៀតដល់ទៅមុខទៅឃើញឆ្កែណាឃើញឆ្កែក៏ហោមផងឆ្កែពពាលផងពួកថ្មាតផងពួកក្អែកផងឆ្កែហ្នឹងធំធំប៉ិនប៉ិនដំរីឆ្កែណាហើយពួកថ្មាតពួកក្អែកហ្នឹងប៉ិនប៉ិនរទេសទេសគោយើងធំធំហ្មងនៅក្អែកធំធំណាហើយពួកជាសត្វដែលគួរខ្លាចតែទំពាស៊ីនៅសត្វនរកដែលវាប្រទះឃើញហើយណាមនាលទេវបុត្រណាព្រះរាជាបានសួរថាមនាលទេវបុត្រអ្នកដល់ចម្រើនអ្នកបម្រើភ័យកើតមានដល់យើងហើយមនាលទេវសារថីខ្ញុំសួរអ្នកហ្វូងក្អែកតែញញែងស៊ីនៅសត្វទាំងឡាយនេះតើសត្វទាំងឡាយនេះបានធ្វើបាបកម្មអីបានធ្វើបាបកម្មដោយម្ដេចសត្វនរកនឹងពេលដើរទៅនឹងរត់លើផែនដីដៃកំពុងតែឆេះហ្នឹងហើយមិនតូចទេសត្វនរកនឹងធំធំនេះកម្ពស់ស្អ12គីឡូនោះធំធំណាស់មិនតូចតូចណាស់អញ្ចឹងទៅពួកក្អែកទាំងអស់នោះដេញចឹកឆ្កែធំធំដេញខាំហ្មងយើងឃើញឆ្កែដែលកាចកាចយើងញើតបណ្ណាទៅហើយនោះសត្វជាកោមដែកណាខាំហើយថ្មាតពួកថ្មាតពួកក្អែកវិញជាកោមជាពុះសត្វទៅជាពុះដែកដាក់ផោះបាក់ឆ្អឹងហ្មងណាហើយខាំអាយេះអាយេសាច់អស់ចឹងទៅអាខួរក្នុងឆ្អឹងហ្នឹងចឹកផោះទៅបើកយកខួរទៀតណាឈឺបណ្ណាទៅយ៉ាងយ៉ាងឈឺបណ្ណាទៅតែដឹងរឿងសត្វនរោអត់ទេយើងកំពុងអង្គុយស្ដាប់ធម៌សក់នេះកំពុងតែអង្គុយយ៉ាងសក់នេះឥឡូវគេកំពុងតែរត់ពេញទៅក្នុងនរោនោះរត់ចុះរត់ឡើងទៅមករត់លេងរួចស្រែកយំណាស្រែកទៅក្នុងវេតរណីអញ្ចឹងទៅណាមរត់ស្រែកដឹងតែបិស្រែកហ្នឹងហើយយើងគិតមើលយើងខន់តែមុតដៃបន្តិចខ្លះគីគីឡូកបិតបន្តិចនោះវាភ័យបណ្ណាទៅហើយតែនោះអត់មានគីឡូទេណាដាក់យកចាក់យកហើយណាហើយមិនមួយថ្ងៃណារាប់ពាន់ឆ្នាំរាប់ម៉ឺនឆ្នាំនៅក្នុងនរោងណាហើយទៅសេចក្តីទុកបឹងបណ្ណាទៅល្មមតាឃើញហើយស្បត់ទៅណាណាស្បត់ពួកនរោងនឹងស្បត់រហូតហើយបានទៅមនុស្សវិញញ៉ាំឈប់ធ្វើបាបហើយឈប់ហើយដល់បានមកមនុស្សផ្លេចបាបណាធ្វើបាបទៀតណាមិនជារឿងប្រភ័យទេវាជាការពិតណាអ្នកដែលមិនជឿគេថាចិត្តថាមាននរោចឯណា
អាហ្នឹងអាហ្នឹងនេះអត់ជឿហ្នឹងវាទៅទីញយយ៉ាងឯងវាទៅជួបកន្លែងមិនជឿហ្នឹងអាហ្នឹងវាទៅនឹងឯងញាតិញោមបានធ្វើល្អវាផុតអំពីរឿងបាបវាជាការប៉ិតវាជាច្បាប់ធម្មជាតិអត់មានព្រះណាមកបង្កើតច្បាប់ហ្នឹងទេយុត្តិធម៌ណាសម្រាប់សត្វលោកអ្នកណាធ្វើបាបអីគឺបានបាបនឹងឯងហើយធ្លាក់ទៅក្នុងនរកបែបហ្នឹងសោយទុកអស់រាប់ពាន់ឆ្នាំរាប់ម៉ឺនឆ្នាំមិនមែនផុតទេណាអស់ពេលហ្នឹងហើយមកកើតជាមនុស្សតើគេធ្វើបាបវិញម្ដែលណាបាបកម្មហ្នឹងត្រូវរងគេធ្វើបាបហ្នឹងគេមើលងាយវិញគេបៀតបៀនវិញមកវល់ទៅវល់មកណាស្រាប់គ្រប់ប្រការទាំងអស់រឿងនេះគឺជាការប្រព្រឹត្តទៅនៃកម្មនេះជាការប្រព្រឹត្តទៅនៃសត្វលោកទាំងឡាយហ្នឹងអាស្រ័យកម្មទាំងឡាយហ្នឹងចាត់ចែងទាំងបានបរិជាសួរថាពួកក្អែកពួកថ្មពួកឆ្កែក្ហមឆ្កែពពាលហ្នឹងឆ្កែព្រៃទៀតខំពួកសត្វនរកហ្នឹងតើពួកសត្វនរកហ្នឹងធ្វើបាបកម្មអីការដែលនៅជាមនុស្សនោះបានមេត្តល័យទេវសារថីដែលប្របាទនេមិសួរហើយក៏ព្យាករនៅផលនៃកម្មដែលខ្លួនបានដឹងទូបរិជាដែលត្រង់មិនបានជ្រាបថាសត្វទាំងឡាយណានិមួយមានសេចក្តីកំណាញ់កំណាញ់ស្វិតស្វាញទៀតស្វិតទៅបានថែមសកតឲ្យស្វិតហ្នឹងឲ្យធ្ងន់នេះណាស្វិតមានធរលាមកពេជាអ្នកជេរប្រតិចបៀតបៀនបទុះសមណព្រាមសត្វនោះមានអំពើបាបកម្មលាមកនោះរំែងរងបាបទៅហ្វងក្អែកចិញ្ចែងស៊ីសត្វទាំងឡាយនោះណាដើមកាលដែលនៅជាមនុស្សនឹងកំណាញ់កំណាញ់មិនមែនតែកំណាញ់ខ្លួនឯងឃើញគេធ្វើទៀនកំណាញ់ទៀតខ្វះគេមកឲ្យធ្វើទៀនទៀតអត់ប៉ុណ្ណឹងណាកំណាញ់តែខ្លួនឯងវាអីហ្នឹងខ្វះគេមកឲ្យធ្វើទៀនណាឃើញគេធ្វើទៀនដឹងគេធ្វើធ្វើអីទេបានប្រយោជន៍អីឲ្យពួកសមណៈក្បាលកងោលទាំងបានប្រយោជន៍អីមានគេជេរលោកចឹងណាឃើញញាតិញោមដាក់បាតលោកចឹងទៅអូយនឹងទៅធ្វើបន់ស្អីក្មេងហ្នឹងដឹងទៅធ្វើបន់អីទេទុកលុយមានញោមមួយនោះគាត់អាយុ60ឆ្នាំហើយណាគាត់នៅប្រទេសគេគាត់មកស្រុកខ្មែរមើងាយយាយស្រុកខ្មែរអឺយាយយាយស្រុកខ្មែរហ្នឹងអត់ដឹងអីចាស់ហើយមិនព្រមប្រឹងសបាយទេគិតតែរឿងទៅវត្តគាត់ហ្នឹងទៅកាត់ក្អាវនោះស្អាតណាវាស្អាតរបស់គាត់ហ្នឹងណាហើយហ្នឹងរឿងហ្នឹងកំណាញ់ហើយថែមទាំងមិនឲ្យគេធ្វើទៀនទៀតរៀរៀងរៀរៀងមិនឲ្យគេទៅបានធ្វើបន់ទេហើយជេរបតិចបៀតបៀនប្រទូចំពោះសាមណៈទៀតហ្នឹងមានអញ្ចឹងណាហើយហ្នឹងហើយបាបកម្មនឹងឯងដែលសត្វនរកហ្នឹងត្រូវរងបាបកម្មត្រូវពួកក្អែកពួកឆ្កែហ្នឹងខាប់ខំចិញ្ចែងស៊ីក្នុងឋាននរកហ្នឹងឯងហើយចាញ់វានឹងទៅទៀតណាបោរត់ហ្នឹងទៅមកកន្លែងទៀតទៅឃើញសត្វនរកមានសរីរៈហ្នឹងឆេះសន្ធោសន្ធើនរុឆេះពេញទាំងខ្លួនដូចមនុស្សឆេះសាំងឆេះប្រេងអញ្ចឹងឆេះខ្លួនអញ្ចឹងឆេះសន្ធោសន្ធើដើរលើផែនដី
ណាយើងឃើញមនុស្សឆេះទាំងរស់យើងមិនដឹងវាពិបាកបណ្ណាទៅទេណាហើយដើរលើផែនដីដៃថែមទាំងពួកនារីបាលសំពងក្បាលទៅទៀតហ្នឹងកំពុងឆេះនឹងហើយនឹងសំពងដោយដំបងដៃទាំងឡាយដែលភ្លើងឆេះដែលភ្លើងឆេះឃើញអញ្ចឹងដើរទៅហ្នឹងហើយបានសួរព្រះជាសួរថាមន្ទីរទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមន្ទីរមេតល័យទេវសារថីខ្ញុំសួរអ្នកពួកជនដែលនាងនិរិយាបាវាយដោយដំបងដេកដួលនេះតើសត្វទាំងនោះឯងមានបានធ្វើបាបកម្មដោយបដិសេធដួលហើយដំបងវាយដំបងប៉ុនដើមថ្នោតវាយពួកសត្វនរោដឹងណាយើងវាយបន្តិចនឹងឈឺហើយនៅក្មេងគ្រូវាយខ្លាចសឹងអីណាប៉តទូទូឆ្វិចឆ្វិចនឹងឈឺហើយនេះដំបងធំធំហើយមិនមែនដើរស្រួលទេណាដើរលើផែនដីដែកណាដើរលើផែនដីដែកនឹងក្តៅមែនតើណាហើយថែមទាំងឆេះជុំវិញខ្លួនទៅទៀតនោះស្ដីទុកបណ្ណាទៅនឹងហើយបានមេតល័យទេវសារថីដែរព្រះបាទនេមិនឹងសួរហើយក៏បានជាកនៅផលបាបកម្មតែខ្លួនឯងបានដឹងហើយព្រះជាមបានដឹងថាជនទាំងឡាយមានបាបធម៌ពេញបន្ទុកណាបាបធម៌ពេញបន្ទុកហ្នឹងថាអ្នកធ្វើបាបច្រើនណាបៀតបៀនបតិចផ្ដាសានៅបរោះស្ត្រីដែលឥតបាបធម៌ណាក្នុងជីវលោកឈ្មោះថាជាអ្នកមានបាបដល់ពេញបន្ទុកណាជនអ្នកមានកម្មលាមកទាំងនោះរមែងរងបាបជនទាំងឡាយនោះឯងហើយដែលនៃនិរិយាបាបបៀតបៀនដោយដំបងដួលដេកនៅនេះឃើញគេមានសិលឃើញគេមានធម៌ប្រព្រឹត្តធម៌ហ្នឹងមើលងាយគេអាហ្នឹងបៀតបៀនគេមើលងាយគេធ្វើបាបគេដោយប្រការណាមួយនេះវាមានអញ្ចឹងវាមានអ្នកគេធ្វើបាបដឹងទៅវត្តទៅស្អីធ្វើបាបគ្នាហ្នឹងវាមានក្នុងសម័យកាលខ្លះអញ្ចឹងទៅអាហ្នឹងហើយជាអ្នកប្រព្រឹត្តនៅអំពើបាបផ្សេងផ្សេងជាអ្នកលេងសូរាអាហ្នឹងហើយមានកម្មដល់លាមកនេះបាត់ផ្លិចយើងទេអ្នកសបាយបៀតបៀនគេហ្នឹងហើយបៀតបៀនចំពោះអ្នកដែលគេមិនបន្ទូទៅទៀតណាដូចជាអ្នកមានសិលមានធម៌ទៅមានណាគេទៅបន្ទូវិញអត់ទេហើយនៅជាសក់ដឹងឯងហើយខ្លួនឯងហ្នឹងដល់ទៅពេលស្លាប់ទៅមានតែរួចខ្លួនឯណាធ្វើបាបគេដល់ទៅបាបហ្នឹងវាឲ្យផលវិញបានដឹងបានរងទុកនឹងញាតិញោមដឹងខ្លះឥឡូវជើញទៅទៀតណាជើញទៅមកកន្លែងទៀតហ្នឹងហើយបានទៅដល់នរោមួយទៀតហ្នឹងពួកសត្វនរោដតីហ្នឹងមានខ្លួនហ្នឹងឆេះជុំវិញឆេះសន្ធោជុំវិញដែរហើយកំពុងទួញញោមធ្លាក់ទៅក្នុងដំដៅល្ងើកភ្លើងហើយធ្ងោណាមន្ទីរទេវបំរើភ័យមានដល់ខ្ញុំហើយព្រោះឃើញមនាមាតល័យទេវសារថៃខ្ញុំសួរអ្នកសត្វទាំងឡាយដែលធ្លាក់ទៅកាន់ដណ្ដៅរងើកភ្លើងហើយធ្ងោហ្នឹងតើសត្វទាំងឡាយនេះហ្នឹងបានធ្វើបាបកម្មអីណាបានធ្វើបាបកម្មអីណាពួកសត្វនរកហ្នឹងគេដេញដូចហ្វូងគោអញ្ចឹងញាតិញោមដេញដូចហ្វូងគោដែលមានដណ្ដៅរងើកភ្លើងមួយយ៉ាងធំសត្វតែរងើកភ្លើងហើយពួកហ្នឹងរត់
សត្វនរកនឹងរត់មិនចូលណាតែអញ្ចឹងទៅពួកនិរិយបាលគៀងគៀងគោអញ្ចឹងគៀងទៅរត់ស្រូឡើងស្រូចុះស្រូឡើងកាប់ភ្លើងកំពុងឆេះផងស្រូទៅចូលទៅក្នុងដៅភ្លើងនឹងឯងប្រងប្រងទាំងអស់លាក់ប្រងទៅហុយប្រងទៅហុយឆេះទៅក្នុងលងើករដៅលងើកភ្លើងនឹងឯងណាដល់ក្នុងទៅក្នុងរដៅលងើកភ្លើងនឹងពួកនិរិយបាលនឹងនាំគ្នាយកអាប្រដាប់កើបភ្លើងនឹងកើបហើយចាក់ស្រោចពីលើទៀតហើយលិចត្រឹមត្រឹមជាកេះណាក្នុងនរុដឹងលិចទៅក្នុងនរុត្រឹមត្រឹមជាកេះហើយស្រែកទៅមិនដឹងរត់ទៅណារួចគេគៀងទម្លាក់អាអ្នកបោតាមក្រោយនឹងក៏ធ្លាក់ទៅក្នុងនឹងទៀតលិចត្រឹមត្រឹមជាកេះហើយកើបលងើកភ្លើងនឹងស្រោចពីលើទៀតនឹងអត់បានទេណាហើយហើយទុកបណ្ណាទៅណាយើងអង្គុយឆ្អើភ្លើងងោះក្តៅពេកដកភ្លើងចេញនេះអត់អង្គុយឆ្អើទេអង្គុយអាងអង្គុយដុតហ្មងណានៅក្នុងនឹងលិចត្រឹមជាកែហ្នឹងហើយស្រោចពីលើមកទៀតណាបានសួរទៅថាបានធ្វើបាបកម្មអីណាបាននាយសារថីហ្នឹងបានប្រាប់ថាជនទាំងឡាយណានេះមួយពោលអាងស័ក្តិសិទ្ធិកោងក្នុងហេតុនៃទ្រព្យរបស់ប្រជាជនហើយញ៉ាំងទ្រព្យជាបំណុលនោះឲ្យវិនាសបបិទ្ធព្រះអង្គជាធំជាងជនទាំងឡាយនោះញ៉ាំងពួកជនឲ្យវិនាសហើយជនទាំងឡាយអ្នកមានកម្មតលាមុខនោះរមែងរងបាបកម្មទេពជនទាំងឡាយនោះឯងធ្លាក់ទៅកាន់បដៅរងើកភ្លើងហើយធ្ងោដូច្នេះណាដើរអង្គាសលុយគេមកធ្វើបន់ណាធ្វើកសាងវិហារធ្វើបន់នេះយ៉ាងទឹកយ៉ាងនេះជានោះទៅអត់យកលុយគេនឹងទៅធ្វើយកទៅចាយហ្នឹងមានណាញាតិញោមមានណាអរទេណានងនងនងអធិកថាបជាថាអ្នកហ្នឹងដើរអង្គាសលុយគេកសាងវិហារណាវាមានច្រើនអញ្ចឹងញាតិញោមអាហ្នឹងរឿងដែររឿងតែมันមានបាក់มันមានបញ្ញាអង្គាសលុយគេបានមកអត់គិតយកទៅធ្វើកសាងយកទៅចាយអស់ហ្នឹងហើយមានគ្នាស័ក្តិសិទ្ធិអើមានណាយកទៅកសាងអស់ហើយអញ្ជើសួរគេទៅយកអស់ហើយបានក៏ខ្ញុំមានបានឯណាតែប៉ិតខ្លួនឯងយកទៅចាយអាហ្នឹងអាកាំងស័ក្តិសិទ្ធិកោងហើយបំផ្លាញនៅទ្រព្យសម្បត្តិរបស់ប្រជាជនហ្នឹងឲ្យធ្លាក់ទៅក្នុងរងើកភ្លើងនឹងមានសេចក្តីទុកណាស់អញ្ចឹងរឿងនេះហេតុអីថាមកពីម្ដងណាអញ្ចឹងមើលដឹងជួយជំរាបតគ្នាទៅណត់បានណាលុយគេកសាងអស់ទៅកុំយកណាលុយចូលចង្ហាន់អីចង្ហាន់អស់ទៅចូលអីក៏ចូលឡើងទៅណាយើងសុំតែមករួចខ្លួនសុំតែបន់តែអាហ្នឹងយើងបរិសុទ្ធល្អណាស់ណាយើងរួចខ្លួនយើងផុតអំពីបាបហើយនឹងអញ្ចឹងប៉ណ្ណឹងចុះថ្ងៃហ្នឹងយើងទៅទស្សនានរុប៉ណ្ណឹងកន្លែងសិនណាចាំថ្ងៃក្រោយណាណាអញ្ចឹងសូមអនុមោទនាណាចេញពីនរុទៅយើងទៅទេវតាទៀតណាទៅបានមើលតែបានទេព្រោះចិត្តដាក់បានណាអញ្ចឹងថ្ងៃហ្នឹងណាណាអញ្ចឹងប៉ណ្ណឹងចុះទុក្ខបតាចណិនតំខាភយាបតាចណិបយាសោកាហោន្តោសំពេបេបានិណោសត្វទាំងឡាយទាំងពួងដែរដល់ហើយនៅសេចក្តីទុក្ខ
បាទសេចក្តីទុកទៅដែរដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែរដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោទៅឡងសូមអនុមោទនាដូច្នេះក្នុងពិធីបុណ្យឱកាសពីនេះខ្ញុំប្រកាសថាអាត្មាភាពនាំនឹងនាំមកនៅព្រះធម៌ដែលមានសម្ដែងហើយនៅក្នុងគម្ពីរសុត្តន្តបិដកខុទ្ទកនិកាយជាតកដែលសម្ដែងអំពីប្រវត្តិរឿងរបស់ព្រះបរមពោធិសត្វនៅក្នុងកាលនោះព្រះបរមពោធិសត្វបានកើតនៅក្នុងកំណើតជាព្រះរាជាព្រះរាជាព្រះបាទនេមិរាជព្រះបរមពោធិសត្វព្រះអង្គមានបជនច្រើនឆ្នាំរាប់ម៉ឺនឆ្នាំហើយមានសេចក្តីជ្រះថ្លាទៅនៅក្នុងការបរិច្ចាគទានមានការបរិច្ចាគទានមួយថ្ងៃនឹង500,000កហបណៈ500,000មិនមែន500,000ដុល្លារទេគឺ500,000កហបណៈនឹងថ្លៃណាស់គិតជាមាសវិញមិនតិចទេនេះដោយសេចក្តីជ្រះថ្លាព្រះអង្គអាចធ្វើបានលះបង់នៅទ្រព្យសម្បត្តិនឹងច្រើនសន្ធឹកសន្ធាប់រហូតដល់តែព្រះអង្គធ្វើយ៉ាងនឹងហើយចេះតែនឹកឃើញថាតើការឲ្យទាននិងការប្រព្រឹត្តប្រាំមច្ឆរិយៈណាដូចជាបព្វចិត្តអ្នកបួសនោះតើមួយណាបានផលច្រើនជាងគិតអញ្ចឹងការឲ្យទានសម្បើមប៉ុណ្ណឹងហើយចូលបើប្រៀបជាមួយនឹងអ្នកបួងតើអ្នកណាបានបុណ្យជាងណោះណាព្រោះព្រះបរមពោធិសត្វព្រះអង្គក៏បរិច្ចាគទាននឹងសម្បើមណាស់ដែរណាមួយថ្ងៃ500,000ហ្នឹងពិបាករអ្នកណាដែលហ៊ានលះបង់យ៉ាងនឹងណាគិតយ៉ាងនឹងហើយព្រះអង្គនៅតែមិនអាចគិតឃើញគិតមិនឃើញទេក៏ក្នុងកាលនោះព្រះឥន្ទដែលជាសកៈទេវរាជជាស្ដេចនៃទេវតាបានជ្រាបនៅសេចក្តីត្រេះរិះនេះចំពោះព្រះបរមពោធិសត្វក៏បាត់អំពីទេវលោកមកប្រកាសនៅនឹងក្រុងមិថិលានឹងដែលជាទឹកដីនៃដែនវិទេហៈបានបង្ហាញឲ្យព្រះបរមពោធិសត្វដែលជាព្រះបាទនេមិរិកនឹងបានដឹងបានជ្រាបដើម្បីនឹងឲ្យព្រះអង្គនឹងសាកសួរនៅរឿងណាដែលព្រះអង្គមានសេចក្តីងឿងឆ្ងល់ព្រះបរមពោធិសត្វមានសេចក្តីភ័យខ្លាចពេលដែលឃើញព្រះអិនដំបូងព្រោះមិនដែលឃើញសោះមួយជីវិតហើយស្រាប់តែឃើញទៅក៏ភ័យសួរថាអ្នកជាណ្ដាថាយើងជាព្រះអិនដល់តែបានដឹងអញ្ចឹងទៅក៏សាកសួរនៅក្នុងចម្ងល់សេចក្តីនឹងក្នុងរឿងនឹងខ្ញុំប្រកាសណាអាត្មាភាពបានសម្ដែងមកបាន2ម៉ោងហើយរឿងនឹងបាន2ភាគហើយឥឡូវនេះភាគទី3មិនដឹងថាចប់ឬមិនចប់ទេមិនចប់ក៏តាមស្ដាប់តាមវិទ្យុទៅតែបើចប់ក៏ចប់ទៅហើយបន្តនៅភាគនេះបន្តទៅទៀត
ដឹងពីមុនអាមាជម្រាបត្រួសត្រួសទៅពេលដែលព្រះអង្គនឹងបានទូលព្រះរាជាថាការប្រព្រឹត្ត5អច្ឆរិយធម៌នឹងគឺប្រសើរជាងតែយើងធ្វើទៀនសម្បើមប៉ុណ្ណឹងហើយប៉ុន្តែថាការដែលយើងប្រព្រឹត្ត5អច្ឆរិយធម៌ជាបព្វជិតជាអ្នកបួសនឹងរំលែងបានបុណ្យបានផលអានិសង្ឃនឹងច្រើនជាងនឹងបានរៀបរាប់សពគ្រប់អីទៅព្រះអង្គនឹងក៏ត្រឡប់ទៅវិញញ៉ាំងសទ្ធាជ្រះថ្លាឲ្យកើតមានដល់ព្រះរាជាព្រះអង្គទៅដល់ឋានទេវតាជម្រាបរឿងនឹងដល់ទេវតាទាំងឡាយទេវតាទាំងឡាយក៏នឹកចង់ជួបព្រះរាជាព្រះបាទនមរាជចង់ជួបណាស់ព្រោះខ្លួនឯងដែលបានមកកើតជាទេវតាហ្នឹងក៏ដោយអាស្រ័យព្រះរាជានឹងណែនាំដែរណែនាំឲ្យកាន់សិលណែនាំឲ្យធ្វើទានឥឡូវហ្នឹងបានមកជាទេវតាចង់ជួបព្រះរាជាព្រះបាទនមរាជបានឲ្យមេតលីទេវសារថីមេតលីទេវសារថីហ្នឹងឲ្យទៅយាងព្រះរាជាមកមេតលីហ្នឹងក៏ទទួលទៅយាងព្រះរាជាមកសួរព្រះរាជាថាតើព្រះអង្គចង់យាងទៅតាមផ្លូវណាមួយផ្លូវរបស់សត្វដែលមានកម្មបាបដល់លាមកឬក៏ផ្លូវដែលសត្វបំពេញនៅបញ្ញកម្មព្រះរាជាថានាំយើងទៅផ្លូវទាំងពីរទៅថៃឡូវទៅផ្លូវណាមុនព្រះរាជាថាយើងចង់ឃើញនរកមុនចង់ឃើញនរកតើមានសេចក្តីຕົកបណ្ដាណាបានក្នុងការនោះមានតលៃទេវសារថីនាំព្រះរាជាទៅជួបស្ទឹងមួយឈ្មោះស្ទឹងវេតរណីស្ទឹងហ្នឹងគឺជាស្ទឹងដែលសត្វឆ្លងបានដោយកម្រណាពួកសត្វនរុនឹងត្រូវពួកនាយនិរិយបាលនឹងដេញចាក់ដេញកាប់ដោយលំពេងដោយដំបងណាហើយពួកសត្វនរុនឹងរត់លើផែនដីដែរហើយជាផែនដីដែលកំពុងតែឆេះទៅទៀតរត់លើនឹងដេញចុះដេញឡើងទៅឃើញស្ទឹងមួយមានទឹកដ៏ថ្លាស្អាតណាលោតទម្លាក់ទៅក្នុងទឹកហ្នឹងស្រាប់តែលោតទៅក្នុងទឹកហ្នឹងទៅក្នុងទឹកហ្នឹងសិតតែចម្រូងណាសិតតែកំបិតសិតតែស្នោនៅក្នុងហ្នឹងបលាឈូកហ្នឹងមុតណាហើយទឹកហ្នឹងជាទឹកប្រៃទៅទៀតហើយទឹកស្ទឹងហ្នឹងហូរទៅនំនៅសត្វនរុហ្នឹងមុតរយះសាច់រយះដៃរយះជើងរយះខ្លួនហើយត្រូវសេចក្តីຕົកដល់ឈឺផ្សាហ្នឹងព្រះរាជាព្រះបាទនមរាជឃើញចាំសួរមេតលីថាតើសត្វនឹងបានធ្វើកម្មអីពីជាតិមុនមកនៅជាមនុស្សនឹងបានព្រះរាជាបានព្រះមេតលីទេវសារថីប្រាប់ថាសត្វនរុនេះកាលដែលនៅជាមនុស្សបានបៀតបៀនអ្នកដតីដោយកម្លាំងផងឬក៏ដោយអំណាចដោយទ្រព្យសម្បត្តិខ្លួនឯងនឹងមានកម្លាំងខ្លាំងក្លាធ្វើបាបអ្នកទុនខ្សោយមានទ្រព្យសម្បត្តិច្រើនមើងងាយមើលថោកធ្វើបាបអ្នកដែលលំបាកក្រីក្រហើយមាននៅអំណាចខ្លាំងក្លាធ្វើបាបអ្នកគ្មានអំណាចនេះសត្វនរកនោះកាលដែលនៅជាមនុស្សធ្វើបាបកម្មនេះឯងនឹងព្រះមានតលៃទេវសារថីនឹងបានប្រាប់សេចក្តីនឹងចំពោះព្រះរាជា
បានក្រោយមកទៀតមេតលីនឹងនាំទៅមកកន្លែងទៀតព្រះជាទៅឃើញទូប្រាប់ទៅមេតលីថាផ្ទះតុងដែងធំមានភ្លើងឆេះសន្ធោសន្ធៅច្រាលរន្ទាលច្រាលឆ្អៅប្រកបជាស្ដែងមនាលទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនាមេតលីទេវសារថីខ្ញុំសួរអ្នកពួកសត្វទាំងនេះមានក្បាលសំយងចោះធ្លាក់ទៅកាន់ផ្ទះពេញដោយទឹកតុងដែងតើសត្វទាំងនោះធ្វើបាបកម្មដោយម្ដេចណាចាប់សត្វនរុនឹងលើកជើងឡើងលើទម្លាក់ចុះទៅនៅក្នុងផ្ទះដែងហើយមិនមែនទឹកក្តៅដូចយើងទេណាទឹកតុងដែងអីយើងគិតមើលខាន់តែទឹកដែលគេស្លដែកហ្នឹងមិនដឹងថាក្តៅបណ្ដាធ្លាក់ទៅក្នុងហ្នឹងចាប់តយងធ្លាក់ចុះទៅបោះប្រងប្រងទៅហើយសត្វហ្នឹងមានទៅស្លាប់អីណាងាយបកាច់បកិននៅក្នុងហ្នឹងក្នុងទឹកផ្ទះតុងដែងហ្នឹងដែលមានសេចក្តីទុកដល់ក្រៃលែងបានសួរទៅមេតលីហ្នឹងថាតើសត្វហ្នឹងបានធ្វើកម្មអីបានជាត្រូវធ្លាក់ទៅក្នុងផ្ទះដែកបែបហ្នឹងមេតលីទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មទាំងឡាយដែលខ្លួនឯងនឹងបានដឹងហើយទូបរិជានោះដែលត្រង់មិនបានជ្រាបថាតើជនទាំងឡាយណាមានធម៌ដល់លាមកត្រៃពេកមានបៀនប្រតិចផ្ដាសានៅសមណៈឬព្រាមអ្នកមានសិលណាជនអ្នកមានកម្មដល់លាមកទាំងឡាយនោះតែងរងនៅបាបជនទាំងនោះមានក្បាលសំយងចោះធ្លាក់ទៅកាន់ផ្ទះពេញដោយទឹកតុងដែងណាការដែលនៅជាមនុស្សជេរលោកណាជេរលោកញាតិញោមដែលជេរលោកអត់ណាណាជេរណាតែជេរលោកមើងងាយប្រតិចផ្ដាសាសមណៈជេរមែនតើណាមែនជេរលេងទេណាស្ដីឲ្យយើងទៅសមណៈទៅងោលអីស្មងប៉ិនស្មងអត់ចេះធ្វើការដឹងតែមកសុំមានណាឲ្យហ្នឹងជេរយ៉ាងទៅចំពោះសមណៈព្រាមអញ្ចឹងអ្នកដែលធ្វើបាបកម្មយ៉ាងហ្នឹងរមែងធ្លាក់ទៅក្នុងផ្ទះតុងដែងនឹងឯងហ្នឹងមេតលីទេវសារថីហ្នឹងបានព្យាករថ្វាយព្រះរាជាពេលដែលត្រង់បានជ្រាបយ៉ាងហ្នឹងហើយក៏នាំទៅមកកន្លែងទៀតមកកន្លែងហ្នឹងសត្វតែពួកនាយនិយបាលហ្នឹងត្របែងកយកខ្សែមូលត្បែងមូលឡើងចង់ផ្ដាច់កកនៃសត្វដរក់ហើយកាប់ពលះបោះទៅក្នុងខ្ទះទៅក្នុងទឹកក្តៅណាគេចាប់កកហើយមូលខ្សែដូចយើងមូលព្រាត់ចឹងណាហើយកាត់ដៃកង់កង់កាត់ជើងកង់កង់ណាហើយมันងាយងាប់ទៀតណាកាត់ប៉ុណ្ណឹងហើយនឹងនៅស្រែកនៅរោនឹងកវែងចូលទៅក្នុងទឹកក្តៅទៅស្ងោដូចយើងកាប់មន់ស្ងោចឹងកັບជើងកັບផ្លូវយ៉ាងទៅអង្ការទៅបងក្តាមទាំងរស់ទៀតនោះណាហើយណាបកែស្ងោខ្យងស្កោខ្ចៅអីនោះប្រងប្រងទៅហើយពួកសត្វនរក់ហ្នឹងត្រូវគេចាប់ក្បាលបានគេកាត់កង់កង់ទម្លាក់ទៅក្នុងផ្ទះដែកនឹងឯងហ្នឹងហើយបានពលាជានឹងសួរថាមនាទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនាមេតលីទេវសារថីខ្ញុំសូមសួរអ្នកសត្វទាំងឡាយនេះ
ដែលមានក្បាលដាច់ហើយតែដេកនៅទីនេះតើសត្វពួកនេះបានធ្វើបាបដោយម្ដេចណាសួរថាបានធ្វើបាបកម្មយ៉ាងណាបានមេត្តល័យទេវសារថីក៏បានទូលថ្វាយព្រះរាជាដែលខ្លួនឯងបានដឹងអំពីបាបកម្មទាំងឡាយផ្សេងផ្សេងថាជនទាំងឡាយណាដែលនៅជាមនុស្សនៅក្នុងជីវលោកនឹងមានបាបពេញបន្ទុកណាតែងចាប់បៀតបៀននៅសត្វស្លាបទាំងឡាយណាបបិទ្ធព្រះរាជាជាធំជាងជនជនទាំងឡាយនោះបៀតបៀនហើយនៅសត្វស្លាបពួកជននោះមានកម្មលាមករមែងរងនៅបាបជនទាំងឡាយនោះមានក្បាលដាច់ហើយដេកនៅដូច្នេះពីមុនមកចាប់សត្វមត្រូមត្រូមត្រង់មត្រង់មកឥឡូវហ្នឹងមត្រង់មកណាហើយបានថ្ងៃហ្នឹងប្រហែលជារួចខ្លួនហើយសត្វហ្នឹងនឹងអាហ្នឹងចាប់មិនមែនចាប់ប៉ុណ្្នឹងណាទៅសម្លាប់គ្នាណាសម្លាប់អាកត្រាច់ត្រាច់ចឹងណាហើយគេត្រូវគេអាកត្រូវគេកាប់ក្បាលចោលចឹងទៅអាហ្នឹងមានចឹងណាមានចឹងយើងអត់ដឹងប៉ុន្តែព្រះអង្គសម្ដែងមកឲ្យយើងបានដឹងពីមុនហ្នឹងបៀតបៀនពពួកសត្វស្លាបណាពួកជនទាំងនោះមានកម្មនោះរមែងរងនៅបាបជនទាំងនោះរមែងដាច់ក្បាលហើយដេកនៅក្នុងដេកនៅដូច្នេះហើយទៅមកកន្លែងទៀតណាទៅទៅឃើញស្ទឹងមានទឹកច្រើនមានច្រាំងមិនជ្រៅទេមានកំពង់នឹងរៀបធៀបរៀបធៀបហូរទៅសត្វដែលមានសេចក្តីស្រីឃ្លៀងគ្របសង្កត់ហើយតែងផឹកស្រាប់តែទឹកដែលសត្វទាំងឡាយនោះផឹកហើយคล้ายទៅជាអង្កាមណាកំពង់តស្រែកទឹកខ្លាំងសម្បើមណាណីសត្វតែឃើញស្រះទឹកនឹងថ្លាស្អាតមានឈូកមានពលិតមានអីរត់សម្ដៅទៅខន់តែទៅដល់ក្នុងទឹកហ្នឹងទឹកហ្នឹងคล้ายជាអង្កាមទាំងអស់នឹងคล้ายជាអង្កាមទៅស្រែកបណ្ណាទៅហើយសត្វនរុនឹងអត់ដែលបានទឹកបរិភោគទេមានតែទឹកក្តៅហើយនេះស្រាប់តែថាឃើញទឹកថ្លាស្អាតហើយរត់សម្ដៅទៅសត្វទឹកហ្នឹងคล้ายទៅជាអង្កាមអស់ហើយដល់ឲ្យស្រែកឃ្លៀងខ្លាំងពេកបាអង្កាមនឹងបរិភោគទៅហើយកំពុងតែឆេះផងអង្កាមនឹងហើយបានសួរថាមនីទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកចុះទឹកដែលសត្វទាំងឡាយនោះផឹកហើយคล้ายទៅជាអង្កាមវិញតើសត្វទាំងនេះបានធ្វើបាបដោយម្ដេចសួរតើបានធ្វើបាបយ៉ាងម៉េចបានជាទឹកនឹងคล้ายទៅជាអង្កាមអញ្ចឹងមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ជាកនៅផលនៃបាបកម្មដែលខ្លួនឯងបានដឹងទូពរិជានោះដែលត្រង់មិនបានជ្រាបថាជនទាំងឡាយណាអ្នកមានកិច្ចការមិនបរិសុទ្ធកិច្ចការហ្នឹងអត់ល្អណាដែលលាយនៅស្រូវសុទ្ធដោយអង្កាមអ្នកលក់ស្រូវហ្នឹងលាយអង្កាមញាតិញោមធ្លាប់លក់ស្រូវដែរលក់ស្រូវលក់អីដាក់អង្កាមថែមណាណាមិនធ្លាប់ល្អហើយណាលាយលាយនៅស្រូវសុទ្ធដោយអង្កាមឲ្យដល់អ្នកទិញណាបានជាទឹកដែលមានដែលជន់ទាំងឡាយនោះកំពុងតែស្រេកក្តៅបៀតបៀនមានសេចក្តីស្រេកឃ្លានគ្រប់សង្កត់ហើយក៏ផឹកคล้ายទៅជាអង្កាមវិញអាហ្នឹងរឿងបាបកម្មមកធ្លាប់លាយស្រូវជាមួយនឹងអង្កាម៣លក់ណា
នឹងជារឿងបាបកម្មដែលសាទាំងឡាយបានធ្វើហើយបានចេញពីកន្លែងហ្នឹងទៅមួយកន្លែងទៀតចាប់តែឃើញនាយនិរយៈបាលពួកយមបាលហ្នឹងបានចាក់នៅសរីរៈទាំងពីរខាងនៃសត្វនរោដែលកំពុងតែយំកន្ទក់កន្ទែងដោយព្រួយទាំងឡាយក៏មានដោយលំពេងទាំងឡាយក៏មានដោយលំពេងស្នែងក្របីក៏មានអ្នកទៅគ្នាកំពុងតែឆេះដោយភ្លើងនឹងហើយយកស្នោនឹងទៅចាក់ទៅទៀតយកលំពេងនឹងទៅចាក់ទៅឈឺបណ្ណាទៅយើងគ្រាន់តែមុតដៃមុតអីតិចដឹងដឹងឈឺបណ្ណាហើយនេះកំពុងតែក្តៅហើយនឹងត្រូវចាក់ដោយលំពេងទៅទៀតហើយបានសួរថាមនីទេពបំរើសេចក្តីភ័យកើតមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកពួកជនដែលនាយនិរយបាលបៀតបៀនហើយដោយលំពេងដេកនៅដូច្នេះតើពួកសត្វទាំងនេះបានធ្វើនៅបាបដូចម្ដេចសួរថាបានធ្វើបាបយ៉ាងណាមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មទាំងឡាយដែលខ្លួនឯងបានដឹងទូលពរាជាឲ្យបានជ្រាបថាជនទាំងឡាយណានៅក្នុងជីវលោកកាលដែលនៅជាមនុស្សជាអ្នកមានកម្មមិនល្អលួចយកស្រូវលួចយកទ្រព្យលួចនៅប្រាក់នៅមាសទាំងសត្វចិញ្ចឹមពពែជៀមនិងក្របីដែលគេមិនអោយហើយធ្វើនៅកិច្ចការចិញ្ចឹមជីវិតណាពីជាតិមុនហ្នឹងលួចគេទុកស្រូវប្រហែលក៏លួចទ្រព្យសម្បត្តិលុយកាក់គេទុកប្រហែលលួចបាត់កាប់គេលួចបំបត្តិរបស់គេហើយអ្នកដែលមានសត្វចិញ្ចឹមហ្នឹងលួចគោគេក្បីគេពពែគេទ្រព្យសម្បត្តិរបស់គេដែលគេមិនបានឲ្យលួចទ្រព្យគេលួចដោយមជ្ឈបាយណាក៏ដោយណាបំបត្តិយ៉ាងម៉េចក៏ដោយដើម្បីបានប្រាក់មកហ្នឹងណាហើយជនទាំងនោះដែលមានកម្មដល់លាមកទាំងនេះរមែងរងនៅបាបទើបពួកជនទាំងនោះត្រូវនាយនិរយៈបាបបៀតបៀនដោយលំពេងហើយដេកនៅដូច្នេះនឹងអត់បានទេអ្នកលួចគេប្រយ័ត្នប្រយែងណាលួចទ្រព្យសម្បត្តិរបស់អ្នកដតីក្នុងរូបភាពណាក៏ដោយហើយបានទៅមកកន្លែងទៀតនោះឃើញរាជាសួរថាហេតុអ្វីបានជាសត្វនរោទាំងនេះមួយពួកត្រូវនីនិរយបាលនឹងចងកអោសចងកអោសហ្មងអោសលើផែនដីដែកហើយពួកដតីទៀតនឹងត្រូវនីនិរយបាលនឹងចិញ្ច្រាំចិញ្ច្រាំដូចចិញ្ច្រាំត្រីអញ្ចឹងហើយពួកដតីទៀតនឹងត្រូវនីនិរយបាលនឹងធ្វើឲ្យខ្ទេចខ្ទីដួលដេកនៅមនីទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកជនទាំងឡាយដែលនាយនិរយបាលធ្វើឲ្យខ្ទេចខ្ទីហើយដួលដេកនៅតើពួកជនទាំងនោះបានធ្វើបាបដោយបដិសេធបានធ្វើបាបដោយបដិសេធខ្លះត្រូវគេអូសកកទៅខ្លះត្រូវគេកាប់ទៅខ្លះត្រូវគេចិញ្ច្រាំទៅខ្លះគេកិនឲ្យខ្ទេចខ្ទីទៅហើយអត់ចេះស្ងៀមស្លាប់ទេពីការស្លាប់ហើយកើតវិញត្រូវគេកាត់កកាត់ដៃកាត់ជើងទៀតមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មនៃខ្លួនឯងបានដឹងទូលពរាជាថាជនទាំងឡាយណាដែល
ជាអ្នកសម្លាប់ត្រីសម្លាប់សត្វត្រីសម្លាប់ជ្រូកណាសម្លាប់ត្រីណាសម្លាប់សត្វចិញ្ចឹមណាគឺគោក្របីពពែនិងឈាមណាអ្នកដែលសម្លាប់ជ្រូកសម្លាប់ត្រីសម្លាប់មាន់សម្លាប់គោសម្លាប់ក្របីសម្លាប់ពពែសម្លាប់ឈាមណាជាក្រោយគេកាប់វិញហើយណាហើយត្រូវអ្នកដែលលក់ហ្នឹងយកទៅលក់នៅផ្សារលក់សាច់អីជាដើមហ្នឹងណាជនអ្នកមានកម្មអាក្រក់ទាំងនេះតែងរងបាបដោយពួកដោយជនបានជាជនទាំងនោះត្រូវនីនេះរយៈបាបហ្នឹងធ្វើឲ្យខ្ទេចខ្ទីហើយដេកនៅនេះគឺជាបាបកម្មដែលណាពួកសត្វនរៈដឹងធ្វើណាធ្វើហើយទៅមកកន្លែងទៀតម្លែងទៀតហ្នឹងឃើញអន្លង់អន្លង់ហ្នឹងពោពេញទៅដោយម៉ូតនិងករៃស័កម៉ូតហ្នឹងទឹកម៉ូតណាហើយករៃស័កហ្នឹងគ្រឿងបន្ទោបងចេញទៅហ្នឹងហើយមានក្លិនអាស្អុយអាក្រក់មិនស្អាតស្អុយផ្សាយទៅពួកជនអ្នកមានសេចក្តីស្រេកឃ្លានគ្រប់សង្កត់ហើយស៊ីនៅម៉ូតនិងករៃស័កនោះមនីទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញណាសត្វនរុនឹងឃ្លានគ្រប់សង្កត់ពេកហើយឃើញម៉ូតលមួកដែលស្អុយក៏ក្រុកមានដង្កូវផងអីផងនឹងទៅបាលមួកនឹងបរិភោគយើងក៏ឃើញនឹងយ៉ាងសន្លប់បាត់ហើយគាត់ថាក្លិនគាត់ថារូបភាពនៃលមួកនឹងហ៎ថ្ងៃនេះឃ្លានពេកវាមិនដឹងថាបានអីទៅបរិភោគលមួកនឹងទៅហើយបានសួរថាពួកជនអ្នកបរិភោគនៅម៉ូតនឹងលមួកនឹងតើពួកជននោះបានធ្វើបាបដោយម្ដេចមេតលៃទេវសារថីក៏បានទូលពរាជាដែលទ្រង់មិនបានជ្រាបថាជនទាំងឡាយណានីមួយជាអ្នកបង្កសេចក្តីទុកបៀតបៀនមិត្តសម្លាញ់អ្នកតាំងនៅក្នុងការមិនបៀតបៀននៅជនដតីសពសពការពួកជនទាំងឡាយមានអំពើលាមកនោះរមែងរងបាបជនពាលទាំងឡាយជាអ្នកប្រទូសមិត្តតែងស៊ីនៅអាហារចាស់ណាគេខំជួយយើងហើយយើងមិនដឹងគុណគេហើយយើងបៀតបៀនគេទៅវិញប្រទូសមិត្តភៈណាពីមុនយើងធ្លាប់ពឹងអាស្រ័យចំពោះអ្នកដតីហើយសត្វថាយើងបានទៅធ្វើអំពើមិនល្អធ្វើឲ្យគេនឹងរងនៅសេចក្តីទុកនេះគឺជាការប្រទូសមិត្តណាហើយថាតើអ្នកដែលប្រទូសមិត្តនឹងមានបាបយ៉ាងណាថាទៅបរិភពម៉ូតលមោកនឹងឯងនឹងហើយបានទៅមកកន្លែងទៀតណាមកកន្លែងទៀតហ្នឹងគឺអន្លង់ហ្នឹងពេញទៅដោយឈាមនិងខ្ទុះមានឈាមផងមានខ្ទុះផងហើយមានក្លិនអាក្រក់មិនស្អាតទេហើយស្អុយហ្នឹងផ្សាយទៅពួកសត្វតែត្រូវកម្ដៅបៀតបៀនហើយក៏ផឹកនៅឈាមនិងខ្ទុះនោះហ្នឹងផឹកឈាមឈាមហើយខ្ទុះហ្នឹងមានតែល្អអីគួរឲ្យខ្ពើមគួរឲ្យរអើបណាយើងគ្រាន់តែបៅស្អុយបន្តិចហ្នឹងយើងខ្ពើមហើយនេះពោពេញទៅដោយខ្ទុះនិងឈាមតែសត្វហ្នឹងមានសេចក្តីខ្ពើមរអើបប៉ុណ្ណាប៉ុន្តែថាស្រេកឃ្លានពេកក៏បរិភោគនៅខ្ទុះនិងឈាមហ្នឹងឯងបានសួរថាមនាលទេវបំរើខ្ញុំសួរអ្នកពួកជនដែលមានខ្ទុះនឹងឈាមជាអាហារតើពួកសត្វទាំងនេះបានធ្វើនៅបាបដោយម្ដេចមេតលៃទេវសារថីក៏បានជាកលឲ្យព្រះរាជាឲ្យបានជ្រាបថា
ជនទាំងឡាយនៅក្នុងជីវលោកនេះសម្រាប់ព្រះអរហន្តណាសម្រាប់ព្រះអរហន្តណាគឺមេត្តានិងបិតាណាសម្រាប់ព្រះអរហន្តគឺមេត្តានិងបិតាឈ្មោះថាបរាជិតក្នុងភាពជាក្រហមអ្នកសម្រាប់ឪពុកម្ដាយហ្នឹងឈ្មោះថាសម្រាប់ព្រះអរហន្តណាសម្រាប់ព្រះអរហន្តគឺមេត្តាបិតាឈ្មោះថាបរាជិតក្នុងភាពជាក្រហមពួកជនអ្នកមានអំពើលាមកនោះតែងរងបាបជនទាំងនោះមានឈាមនិងខ្ទុះជាអាហារនឹងអ្នកដែលសម្លាប់ពុកម្ដាយនឹងមានទុកទោសយ៉ាងហ្នឹងឯងហើយបានទៅមកកន្លែងទៀតណាអ្នកចូលមើលនៅសត្វនរោមានអណ្ដាតមុតដោយសន្ទូចបីដូចជាស្បែកដែលគេខ្វាដោយកង្វេញាប់ញ័រដូចត្រីដែលជន់បោះទៅលើគោកព្រោះហេតុអ្វីណោះបានជាសត្វទាំងនេះយំបង្ហៀទឹកមាត់ពួកសត្វនរោហ្នឹងគេស្ទូចតើដងសន្ទូចហ្នឹងប៉ិនដើមខ្នោតណាស់ស្ទូចដាតរបស់សត្វនរោហ្នឹងហើយប្រកាច់ប្រកិនដូចយើងស្ទូចត្រីអញ្ចឹងណាស្ទូចត្រីមកហ្នឹងត្រីហ្នឹងប្រកាច់ប្រកិនម្រាស់អានាលើគោកហ្នឹងគេដោះមកដាច់ដាតផងដាច់ចកៃផងហើយអ្នកស្ទូចនឹងជាសបាយអញ្ចឹងទៅហើយនាយនិរិយបាលនឹងស្ទូចពួកសត្វនរោហ្នឹងសបាយអញ្ចឹងទៅធ្វើទុកទរណកម្មសត្វនរោហ្នឹងក្រៃលែងនឹងបានសួរថាភ័យមានដល់ខ្ញុំហើយមនាមេតល័យខ្ញុំសួរអ្នកជន់ដែលស៊ីសន្ទូចហើយដេកនៅតើពួកសត្វទាំងនេះបានធ្វើបាបដោយម្ដេចស៊ីសន្ទូចបានមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មនៃខ្លួនឯងបានដឹងទូបរិជាដែលត្រង់មិនបានជ្រាបថាមនុស្សទាំងឡាយណានិមួយណាមួយដែលឋិតនៅក្នុងតំណែងជាអ្នកកាត់ថ្លៃតំណែងកាត់ថ្លៃតំណែងញ៉ាំងតំណែងដែលមានថ្លៃឲ្យសាបសូន្យចាក់ថ្លៃបន្ថោកតំណែងគេប្រកបដោយអំពើកោមធ្វើអំពើកោមព្រោះហេតុតែចង់បានទ្រព្យបីដូចជាសន្ទូចតែបាត់បានដោយនុយដើម្បីសម្លាប់ត្រីនាទីពឹងរបស់អ្នកដែលធ្វើអំពើកោមជាបុគ្គលដែលមានកម្មរបស់ខ្លួនរោគព្រឹត្តហើយមិនមានទេពួកជនអ្នកមានអំពើលាមកនោះតែងរងបាបបានជាពួកសត្វទាំងនោះជាអ្នកស៊ីសន្ទូចដេកនៅពីមុនទិញវាថាអីវ៉ាន់គេនឹងថ្លៃយើងបថោកតម្លៃគេណាបថោកបថោកមែនតើណាដោយថាគេតម្លៃហ្នឹងវាថ្លៃហ៎ប៉ុន្តែគេអត់ដឹងតម្លៃយើងបថោកទៅណាដោយថារបស់ហ្នឹងមាសហ៎ប៉ុន្តែអ្នកហ្នឹងគេអត់ដឹងគេស្មានតែស្ពាន់គេលក់ទៅហើយយើងដឹងថាមាសយើងបថោកគេទៀតអាហ្នឹងជាការកឹបគេយ៉ាងហ្នឹងណាត្រូវនាយនិរិយបាលហ្នឹងស្ទូចនៅសត្វទាំងនោះឲ្យដល់នៅសេចក្តីຕົកហើយដេកនៅណានៅកន្លះម៉ោងទៀតចប់ហ្នឹងណាណាមួយម៉ោងឲ្យគ្រប់មួយម៉ោងណាណាហើយបានទៅមុខទៀតណាទៅមកកន្លែងទៀតហ្នឹងឃើញណាឃើញពួកស្រីពួកស្រីស្រីហ្នឹងមានខ្លួនដាច់ខ្ទេចខ្ទីមានជាតិអាក្រក់មានខ្លួនប្រឡាក់ពីពេញដោយឈាមនិងខ្ទុះមានខ្លួនដាច់រយះរយាយបីដោយគោទាំងឡាយដែលគេពលះក្នុងទីសម្លាប់ភ
ផ្គងដើមដៃទាំងឡាយយំកន្ទក់កន្ទិញពួកស្ត្រីទាំងនោះមានខ្លួនត្រឹមចង្កេះលិចចុះក្នុងផែនដីមានភ្លើងឆេះសន្ធោសន្ធៅមានភ្នំរមៀលកិនសពសពកាលណាពួកស្ត្រីទាំងនោះគឺដេញកាក់ដេញកាប់រត់ទៅរត់ទៅធ្លាក់ទៅក្នុងរណ្ដៅលងើកភ្លើងធ្លាក់ទៅត្រឹមត្រឹមចង្កេះរត់ទៅណាមានរួចសពតែភ្នំភ្លើងនឹងរមៀលចុះមកណាដំបងរមៀលពីកើតមកកិនដាច់ខ្លួនអញ្ចឹងទៅហើយរមៀលពីខាងជើងមកទៀតរមៀលពីខាងត្បូងរមៀលពីខាងលិចជុំគ្នាកិនពួកស្ត្រីទាំងនឹងដែលលិចនៅក្នុងលំដៅលងើកភ្លើងត្រឹមចង្កេះហើយបានសួរថាមនីមេតល័យខ្ញុំសួរអ្នកពួកស្ត្រីដែលមានខ្លួនត្រឹមចង្កេះលិចចុះក្នុងផែនដីមានភ្លើងឆេះសន្ធោសន្ធៅមានភ្នំរមៀលកិនសពសពកាលអញ្ចឹងតែពួកស្ត្រីទាំងនេះបានធ្វើបាបដោយម្ដេចបានធ្វើបាបដោយម្ដេចមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មដែលខ្លួនឯងបានដឹងទូពរាជាដែលមិនបានជ្រាបថាពួកស្ត្រីមានត្រកូលក្នុងជីវលោកនេះមានអំពើមិនបរិសុទ្ធបានប្រព្រឹត្តនៅអំពើជារបស់អសប្បុរសពួកស្ត្រីទាំងនោះមានសភាពជាអ្នកលះបង់ស្វាមីហើយត្រាច់ទៅរកបុរសដទៃព្រោះហេតុតែការមកគុណនឹងលបែងពៀពួកស្ត្រីទាំងនោះក្នុងជីវជីវលោកលុះញាំងបុរសដទៃឲ្យត្រេកត្រអាលទើបមានភ្លើងឆេះសន្ធោសន្ធៅមានភ្នំរមៀលកាន់ដូច្នេះណាក្បត់ស្វាមីតែនៅជាមនុស្សនឹងអានឹងគឺជារឿងបាបកម្មនឹងហើយបានទៅមកកន្លែងទៀតណាមកកន្លែងទៀតនឹងសួរថាព្រោះហេតុអ្វីបានជាពួកសត្វនរៈនឹងមួយពួកនេះត្រូវនីរយៈបាចាប់ជើងមានក្បាលសំយងចុះហើយទម្លាក់ទៅក្នុងរណ្ដៅមនីទេពៈបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកពួកសត្វទាំងនេះដែលមានក្បាលសំយងចុះនីនីរយៈបាបានទម្លាក់ទៅក្នុងរណ្ដៅតើពួកសត្វទាំងនេះបានធ្វើបាបកម្មដើមដេចទម្លាក់ទៅក្នុងរណ្ដៅលងើកភ្លើងលិចលិចក្បាលចឹងទៅមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករថាជនទាំងឡាយណានៅក្នុងជីវលោកនេះជាអ្នកមានអំពើជាអសប្បុរសប្រព្រឹត្តនៅប្រពន្ធទាំងឡាយនៃជនដតីណាយកប្រពន្ធគេសត្វទាំងឡាយប្រកបដូច្នេះនោះជាអ្នកមានជាអ្នកលួចនៅរបស់ដល់ថ្លៃថ្លាបានជាសត្វទាំងនោះមានក្បាលសំយងចុះត្រូវនាយនិរិយបាទម្លាក់ទៅក្នុងរណ្ដៅអ្នកតែយកប្រពន្ធកូនរបស់អ្នកដតីហ្នឹងដែលគេមិនបានឲ្យហ្នឹងរមែងត្រូវធ្លាក់ទៅក្នុងរណ្ដៅលងើកភ្លើងនឹងឯងសត្វទាំងឡាយនោះតែងរងនៅទុក្ខវេទនាក្នុងនរកទាំងឡាយអស់ប្រជុំនៃឆ្នាំដ៏ច្រើនអស់ព្រោះថាទីពឹងទាំងឡាយរបស់អ្នកដែលធ្វើបាបនឹងជាបុគ្គលមានកម្មរបស់ខ្លួនរូបព្រឹត្តមិនមានទេអ្នកដែលបានធ្វើបាបនឹងគ្មានទីពឹងទេការដែលបានទៅក្នុងនរកហើយនោះពួកសត្វអ្នកមានអំពើលាមកនោះរមែងរងនៅបាបទើបបានជាពួកជនទាំងនោះមានក្បាលសំយងចុះត្រូវញេរនៃរយៈបាបទម្លាក់ទៅក្នុងរណ្ដៅនឹងមកកន្លែងទៅហើយទៅមកកន្លែងទៀតណាពួកសត្វទាំងនេះខ្ពស់និងទាបណាមានតូចផងមានធំផងផ្សេងផ្សេងគ្នាជាអ្នក
ត្រដាបត្រដួសមានរូបនឹងគួរឲ្យខ្លាចពន់ពេកប្រកបនៅក្នុងនរកទាំងឡាយមនីទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនីមានតល័យទេវសារថីខ្ញុំសួរអ្នកពួកជនដែលមានសេចក្តីទុក្ខវេទនាឃ្លាវខ្លាខ្លោចផ្សាក្តៅក្រហាយក្រៃលែងនេះតើពួកសត្វទាំងនោះបានធ្វើបាបដោយម្ដេចតើបានធ្វើបាបយ៉ាងម៉េចដែលមានសេចក្តីទុក្ខយ៉ាងនឹងមេតល័យទេវសារថីក៏បានព្យាករឲ្យព្រះជាបានជ្រាបថាពួកជនទាំងឡាយណានៅក្នុងជីវលោកនេះមានទិដ្ឋិលិមោអក្រក់ក្រៃលែងតែងធ្វើអំពើដ៏ស្និទ្ធព្រោះមោហៈទាំងបបួលអ្នកដតីឲ្យយល់នៅទិដ្ឋិទាំងឡាយនោះផងយល់ថាបាបអត់មានបុណ្យអត់មានហើយបបួលគេអើយកុំទៅធ្វើបុណ្យដែរគ្មានបានបុណ្យទេកុំទៅខ្លាចអីរឿងបាបមានអណាបាបពីណាមកទេបាបបុណ្យគ្មានទេឪពុកម្ដាយគ្មានគុណទេយល់ទៅអញ្ចឹងហើយបបួលគេឲ្យគិតយ៉ាងហ្នឹងទៀតអញ្ចឹងទៅធ្លាក់ទៅក្នុងនរកហ្នឹងមានសេចក្តីទុក្ខដល់ក្រៃលែងនឹងបានក្នុងកាលនោះព្រះអិននឹងចាំយូរពេកមេតល័យនាំពរាជាទៅឯណាក៏យូរម៉េះបានដឹងទៅទៅបើនរោបានប្រើទេវបុត្រមួយទៀតឲ្យទៅហៅមកបញ្ញាប់មកយូរហើយណារយៈបញ្ញាប់ឡើងមកវិញមកទេវបុត្រហ្នឹងក៏ទៅហៅមេតល័យណាមានតល័យហ្នឹងក៏គិតថានៅបានទេវឹងទៅបានទូពរាជាថាបបិទ្ធពរាជាទីលំនៅរបស់សត្វដែលមានបាបកម្មទាំងឡាយឋានរបស់សត្វដែលមានអំពើអាក្រក់ទាំងឡាយនិងកតិរបស់សត្វអ្នកទ្រុសិលទាំងឡាយព្រះអង្គបានជ្រាបហើយបបិទ្ធពរាជាព្រះអង្គអ្នកស្វែងរកនៅគុណដ៏ធំសូមព្រះអង្គស្ដាច់ត្រង់ទៅក្នុងសំណាក់នៃទេវរាជឥឡូវនេះតោះព្រះអង្គយាងទៅទេវលោកម្ដងអានឹងឥឡូវញាតិញោមទៅទេវលោកម្ដងតែទេវលោកហ្នឹងល្អយ៉ាងណាមិញហ្នឹងយើងបានទៅឃើញទិដ្ឋភាពខ្លះនៅក្នុងឋាននរកហ្នឹងបានទៅដល់ទេវតាជាន់ចាទៅមហាហ្នឹងទេវតាហ្នឹងមានវិមាននេះដែលមានកំពូល5វិមានទេវតាមានកំពូល5ដែលព្រះជាហ្នឹងបានឃើញប្រកាសមាននាងនារីមានអានុភាពធំប្រដាប់ដោយផ្កាកំរងសម្ដែងនៅទេវរិទ្ធមានប្រការផ្សេងផ្សេងនៅកណ្ដាលដំណេកក្នុងវិមាននោះឃើញទេវតាទេពអប្សរនឹងស្អាតហើយមានវិជ្ជាម្ចាស់វិមានរបស់គេនឹងគឺស្អាតនឹងជាស្ត្រីហើយមានអានុភាពនឹងប្រដាប់ប្រដាដល់គ្រឿងអលង្ការផ្កាកំរងដល់មានវិមាននឹងភ្លឺច្រាលរន្ទាលទៅបានសួរថាមនីទេពបំរើសេចក្តីរីករាយមានប្រកបដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកនារីដែលដល់នៅឋានសួគ៌ហើយរីករាយក្នុងវិមានតើនារីនេះបានធ្វើបុណ្យអីទុកមកអ្នកដែលបានទៅទេវលោកហ្នឹងសួរថាបានធ្វើបុណ្យអីហ្នឹងបានមេតល័យទេវសារថីហ្នឹងថាហ្នឹងដែលខ្លួនឯងបានដឹងអំពីផលបុណ្យរបស់នាងទេវធីតាហ្នឹងដែលទេវធីតាហ្នឹងមាននៅសេចក្តីរុងរឿងនោះបានថាដែលពិរណីដែលត្រង់ធ្លាប់ជ្រាបហើយជាទាស័យកើតនៅក្នុងផ្ទៃនៃទាស័យ
នៅក្នុងផ្ទះនៃព្រាហ្មណ៍ក្នុងជីវលោកនាងពិរណីនេះដឹងថាភិក្ខុជាភ្ញៀវកាលមកដល់ហើយហើយក៏អង្គាសចង្ហាន់ប្រគេនភិក្ខុហាក់ដូចជាមេត្តាដែលត្រេកអរចំពោះបុត្ររបស់ខ្លួននាងជាអ្នកសង្រួមជាអ្នកចែកទានទើបនាងរីករាយក្នុងវិមានពីមុនមកនាងនឹងមានតែមានទ្រព្យអីបណ្ណាជាអ្នកបម្រើគេហ្នឹងប៉ុន្តែនាងនឹងឃើញភិក្ខុមកហ្នឹងក៏រីករាយបានប្រគេននៅចង្ហាន់ដល់ភិក្ខុអង្គហ្នឹងណាត្រេកអរដូចជាម្ដាយស្រឡាញ់បុត្រអញ្ចឹងឃើញភិក្ខុទាំងឡាយមកដល់ហើយហ្នឹងហើយនាងនឹងត្រេកអរសប្បាយចិត្តនៅក្នុងទានរបស់ខ្លួនឯងនេះបានធ្វើហ្នឹងតិចក៏ដោយច្រើនក៏ដោយសប្បាយចិត្តទៅនៅក្នុងការឲ្យទានចឹងហើយបានជានាងហ្នឹងរីករាយនៅក្នុងវិមានដ៏ល្អយ៉ាងនេះហ្នឹងបានចេញពីកន្លែងមួយទៅកន្លែងមួយទៀតណាវិមានមាសទាំង7វិមាសតែម្ដងហ្នឹងមិនធ្វើពីឥដ្ឋពីស៊ីម៉ង់ដូចយើងទេវិមានហ្នឹងជាមាសហ្នឹងដែលបញ្ញកម្មហ្នឹងតាក់តែងហើយមានពលិរុងរឿងផ្សាយទៅមានទេវបុត្រមានរិទ្ធច្រើនប្រដាប់ដោយអភរណៈគ្រប់បែបមានពួកនាងទេពតិដាចោមរោមហើយដើរបត្យសិនដោយជុំវិញក្នុងវិមានទាំង7នោះទេវបុត្រនឹងរុងរឿងត្រោតត្រង់ដោយគ្រឿងអលង្ការហើយមាននាងទេពតិដាទេពអប្សរនឹងហែហោមហែហោមបំរើទេវបុត្រនឹងនេះអស្ចារ្យបណ្ណាទៅញាតិញោមបានទៅទេវបុត្រទៅទេពតិដាច្រើនណាស់ណា500ណា1000មែនមួយមួយដូចមនុស្សយើងឯងច្រើនណាស់ទេវបុត្រហ្នឹងមានទេពអប្សរច្រើនអាហ្នឹងបានសួរថាមនាទេពបំរើខ្ញុំមានសេចក្តីត្រេកអរណាស់ព្រោះឃើញមនាមេតល័យទេវសារថីខ្ញុំសួរអ្នកតើទេវបុត្រនេះបានធ្វើកុសលដូចម្តេចទើបបានមកឋានសួគ៌ហើយរីករាយក្នុងវិមានដូច្នេះបានមេតល័យទេវសារថីដែលព្រះជាសួរហើយក៏បានប្រាប់នៅផលនៃបុណ្យនៃខ្លួនឯងបានដឹងទូព្រះជានោះដែលទ្រង់បានជ្រាបថាទេវបុត្រនេះជាកហបតីជាកហបតីឈ្មោះសោណតនៈការនៅជាមនុស្សឈ្មោះសោណតនៈជាម្ចាស់នៃទាននៅក្នុងដែនកាសីគាត់បានសាងកុដិសម្រាប់នៅនឹង7ខ្នងអតិសចំពោះបាបចិត្តពីមុនធ្វើគាត់ប្រគេនលោ7ខ្នងអាហ្នឹងពីមុនណាហើយបានមកជាតិហ្នឹងគាត់មានវិមាន7ណាវិមានរបស់គាត់ហ្នឹងមាន7ពីជាតិមុនគាត់ធ្វើគាត់ប្រគេនលោ7ខ្នងអាហ្នឹងហើយគាត់ត្រេកអរសប្បាយចិត្តនឹងទានដែលគាត់បានធ្វើនឹងឯងអញ្ចឹងហើយបានជាបានមកកាន់ជាទេវលោកហើយហ្នឹងគាត់ហ្នឹងបាននៅសេចក្តីសុខហើយការដែលនៅជាមនុស្សនឹងគាត់បានបំរើភិក្ខុទាំងឡាយអាស្រ័យនៅក្នុងគាត់នោះដោយគោរពបានប្រគេនជីវរសម្រាប់ស្ទៀតដណ្ដប់ផងប្រគេននៅភ័តតាហាផងសេនាសនៈផងគ្រឿងបតិផងនៅចំពោះអ្នកមានចិត្តត្រង់ទាំងឡាយដោយចិត្តជ្រះថ្លាបំនុកបំរុងភិក្ខុសង្ឃនៅក្នុងគាត់របស់គាត់នឹងទៀតហើយគាត់នឹងបានរសាអបោសុទ្ធប្រកបដោយអង្គ8នៅក្នុងទេថៃថ្ងៃ14ផង15ផងថ្ងៃ8ផងថ្ងៃបដិហាម
តាដែលហារយៈបៈផងគាត់ជាអ្នកសង្រួមក្នុងសើទាំងឡាយសពសពកាជាអ្នកសង្រួមមិននៅឥន្ទ្រីជាអ្នកចែកទានទើបគាត់រីករាយក្នុងវិមានដូច្នេះណាធ្វើទានហើយរសារសល់ទៀតធ្វើបន់ចែកទានប្រគេនញ្ញហានដល់ភិក្ខុសង្ឃប្រគេនត្រៃចីវរដល់ភិក្ខុសង្ឃសេនាសនៈកុដិសាលាដល់ភិក្ខុសង្ឃហើយប្រគេនបតិគ្រឿងបតិផ្សេងផ្សេងបំភ្លឺដល់ព្រះសង្ឃទៀតហើយមិនត្រឹមតែប៉ុណ្ណោះក៏រសារសល់ទៀតហ្នឹងហើយបានជាគាត់ហ្នឹងរីករាយក្នុងទេវលោកដល់ក្រៃលែងហ្នឹងហើយបានមានព្រះរាជាហ្នឹងបានជ្រាបអញ្ចឹងក៏ទៅមកកន្លែងទៀតណាមកកន្លែងហ្នឹងមានវិមាននេះដែលមានដែលបញ្ញកម្មហ្នឹងនិមិត្តហើយរងរឿងដោយជញ្ជាំងជាវិការៈនៃកែផលិតពីពេញដោយពួកនារីដ៏ប្រសើររងរឿងដោយផ្ទះកំពូលប្រកបដោយទឹកនិងភោជនមានកិរិយារមនិងជ្រៀងទាំងពីរណានៅក្នុងវិមាននឹងមិនមែនវិមានធម្មតាធ្វើតែពីកែវផលិតទៀតណាកែវថ្លាស្អាតមានពន្លឺផ្សាយទៅហើយមានពួកនារីដ៏ប្រសើរស្អាតស្អាតនឹងនៅហែហមរុងរឿងក្រៃលែងមានអាហារនិងភោជននឹងបរិបូរមានពួកនារីទាំងឡាយនឹងរាំនឹងច្រៀងឲ្យទេវបុត្រនឹងត្រេកអររីករាយមនាលទេពបំរើខ្ញុំមានសេចក្តីត្រេកអរព្រោះឃើញមនាតមេតល័យទេវសារថីខ្ញុំសួរអ្នកតើនារីទាំងនេះបានធ្វើកុសលកម្មដោយបដិសេធទៅបាននៅឋានសួគ៌រីករាយយ៉ាងនេះណាពួកស្រីស្រីហ្នឹងបានធ្វើបាបបានធ្វើបន់យ៉ាងណាបានមកត្រេកអរយ៉ាងហ្នឹងបានមេតល័យទេវសារថីដែលព្រះបាទនឹងរៀបសួរហើយនឹងក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនឯងបានដឹងទូពរាជាដែលមិនបានជ្រាបថាពួកនារីណានីមួយក្នុងជីវលោកមានសិលណាស្រីស្រីនៅមនុស្សនឹងមានសិលជាឧបាសិកាត្រេកអរក្នុងទានសบายចិត្តទៅក្នុងការឲ្យទានមានចិត្តជ្រះថ្លាជានិច្ចណាសบายចិត្តជានិច្ចជ្រះថ្លាជានិច្ចតាំងនៅក្នុងសច្ចធម៌មានពីបសច្ចធម៌ទៀតមិនប្រហែសធ្វើក្នុងអបោសតទេជាអ្នកសង្រួមជាអ្នកចែកទានទើបនាងទាំងនេះទាំងនោះរីករាយក្នុងវិមានសบายចិត្តរីករាយជាម្ចាស់នៃទានសบายចិត្តនៅក្នុងការចែកទានទើបនារីទាំងនេះរីករាយក្នុងវិមានអស្ចារ្យសម្បើមសម្បត្តិរបស់ទេវតាមិនមែនជាសម្បត្តិរបស់មនុស្សធម្មតាទេមនុស្សយើងមានសម្បត្តិមកផែនដីហ្នឹងក៏មិនស្មើទេវតាដែរណាហើយរីករាយនៅក្នុងការឲ្យទាននោះហើយសម្បត្តិទេវតាមិនមែនបានដោយចៃដន្យទេណាបានដោយការឲ្យទានហ្នឹងបានឃើញប៉ុណ្្នឹងទៅមកកន្លែងទៀតទៅទេវតាហ្នឹងថាវិមានដែលបញ្ញកម្មនិមិត្តហើយដល់រុងរឿងដល់ជញ្ជាំងជាវិការៈនៃកែវពិទូប្រកបដោយភូមិភាគចែកវោះដោយចំណែកក្នុងវិមាននេះមានសូរសំឡេងទឹបលាន់ឮគឺស្គរសំភោកិរិយារំច្រៀងនិងប្រគំគួរស្ដាប់គួរជាទីរីករាយនៃចិត្តសំឡេងដែលប្រព្រឹត្តទៅយ៉ាងនេះពីរោះយ៉ាងនេះពីមុនមកខ្ញុំមិនដែលឃើញទេទាំងមិនដែលបានឮឡើយទើបតែបានដឹងបានឃើញក្នុងពេលនេះឃើញវាអស្ចារ្យទេវលោកនឹងមានប្រគំដោតន្ត្រីបែបទេវតានឹងសបាយរីករាយក៏ក្រឹកក្រែងនៅទេវលោកនឹងអត់មានមកញ៉ែថ្ងៃដូចយើងអញ្ចឹងទេ
មិនលំបាកដូចយើងទេមានតែការរីករាយរហូតក្នុងជីវិតរបស់ទេវតានឹងបានថាមនីទេពបំរើសេចក្តីត្រេកអរមានដល់ខ្ញុំព្រោះឃើញមនីមានតល័យទេវសារថីខ្ញុំសួរអ្នកតើពួកទេវបុត្រទាំងនេះធ្វើកុសលកម្មដូចបដិច្ចទើបបានមកឋានសួគ៌ហើយរីករាយក្នុងវិមាននឹងមានតល័យទេវសារថីដែលពរាជាព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃកម្មទាំងឡាយដែលខ្លួនឯងបានដឹងហើយទូពរាជានោះដែលត្រង់បានជ្រាបថាជនទាំងឡាយណាមានសិលជនទាំងឡាយណាមានសិលជាឧបាសកក្នុងជីវលោកនេះបានកសាងសួនច្បារណាពីមុនមកកសាងសួនច្បារកសាងស្រះផងដងទឹកនិងស្ពានផងណាអ្នកដែលបានធ្វើសួនច្បារធ្វើស្រះទឹកធ្វើដងធ្វើស្ពានអីហ្នឹងហើយប្រតិបត្តិព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រជាក់ដោយគោរពទាំងឡាយទាំងបានថ្វាយនៅជីវរប្រគេននៅជីវរបណ្ឌបាទសេនាសនៈឆ្នាំកែរោគចំពោះព្រះអរហន្តទាំងឡាយមានចិត្តត្រង់មានចិត្តជ្រះថ្លាដោយសេចក្តីជ្រះថ្លាចំពោះព្រះអរហន្តទាំងឡាយដែលជាអ្នកមានចិត្តត្រង់នឹងជនទាំងឡាយនេះបានតែសារអបោសតប្រកបដោយអង្គ8អង្គតិថៃ14ផងអង្គតិថៃ15ផងអង្គតិថៃទី8នៃបៈផងបរិហារយៈបៈផងសម្រួមក្នុងសិលទាំងឡាយសពសពការជាអ្នកសម្រួមមន្ត្រីនិងជាអ្នកចែកទានទើបជនទាំងនោះរីករាយក្នុងវិមានមានទានមានសិលទៅគណិតអញ្ចឹងអ្នកដែលបានទៅទេវលោកនឹងមានទានមានសិលរហូតណានៅក្នុងដំណើរជីវិតរបស់ពួកគាត់ទៅពួកគាត់នឹងបានទៅកាន់ទេវលោកមិនមែនជារឿងអ្នកណាជាអ្នកបង្កើតទេប៉ុន្តែនេះគឺដោយអំណាចនៃសមត្ថភាពរបស់យើងនៅជាមនុស្សនៅជាមនុស្សនឹងមានសមត្ថភាពក្នុងការធ្វើទានក្នុងការរក្សាសីលក្នុងការប្រតិបត្តិចំពោះសមណព្រាហ្មណ៍ចំពោះព្រះអរហន្តមានមេត្តាបេតាជាដើមនឹងមកកន្លែងទៀតឥឡូវទៅមកកន្លែងទៀតចប់ហ្នឹងនៅវែងទៀតមកទៅមិនចប់ហ្នឹងចាំតថ្ងៃក្រោយទៀតហ្នឹងចិត្ត1ម៉ោងហើយហ្នឹងព្រះជាហ្នឹងបានថាវិមាននេះដែលបញ្ញកម្មនិមិត្តល្អហើយរុងរឿងដោយជាជាងជាវិការៈនៃកែផលិតដេដាស់ដោយពួកនារីដ៏ប្រសើរចម្រើនដោយផ្ទះកម្ពូประกอบដោយទឹកនិងភោជនមានកិរិយារមនិងជ្រៀងទាំងពីរយ៉ាងមានស្ទឹងประกอบដោយរុក្ខជាតិមានផ្កាផ្សេងផ្សេងហូរព័ទ្ធជុំវិញនៅទេវតាមានស្រះទឹកមានអីមិនអត់ទេណាវាជាបញ្ញកម្មនិមិត្តហើយណាបននឹងបាននិមិត្តហើយណាល្អរុងរឿងមនីទេពបំរើសេចក្តីត្រេកអរមានប្រកបដល់ខ្ញុំព្រោះឃើញមនីមានតល័យទេវសារថីខ្ញុំសួរអ្នកតើទេវបុត្របាននេះបានធ្វើអ្វីនៅកុសលកម្មដោយម្ដេចទើបបានមកឋានសួគ៌ហើយរីករាយក្នុងវិមានណាសួរតើបានធ្វើអីហ្នឹងបានមានតល័យទេវសារថីដែលប្របាទនៃមិកនឹងសួរហើយក៏ព្យាកនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនឯងបានដឹងទូពរាជានោះតែទ្រង់មិនបានជ្រាបថាទេវបុត្រអំនុងជាកហបតីជាកហបតីជាម្ចាស់នៃទានទាននេះឲ្យទាននៅក្នុងក្រុងមិថិលាបានសាងសួនច្បារ
ស្រះអណ្ដូងទឹកស្ពានប្រតិបត្តិព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រង់ដោយគោរពថ្វាយនៅចៃវបណ្ឌបាទសេនាសនៈនិងគិលានភេសជ្ជៈបច្ច័យចំពោះព្រះអរហន្តអ្នកមានចិត្តត្រង់ដោយសេចក្តីជ្រះថ្លាតែបានពេញទៀនរហូតមកហើយមិនត្រឹមតែប៉ុណ្ណោះឧបាសកនឹងបានដសារបោសុតទៀតប្រកបដោយអង្គ8ក្នុងថ្ងៃទី14ផងក្នុងថ្ងៃទី15ផងក្នុងថ្ងៃ8ផងឃើញទេអស់បាទេហារយៈផងសង្រួមក្នុងសាលទាំងឡាយសពសពកាលណាជាអ្នកសង្រួមនៅអន្ត្រីជាអ្នកចែកទានទេវកហបតីនោះរីករាយក្នុងវិមានបានធ្វើបន់ចែកទានមកទៅបានត្រេកអរក្នុងវិមានយ៉ាងនេះមានតែសេចក្តីសុខអត់មានលំបាករកដល់យើងទេតែយើងនឹងលំបាកមួយថ្ងៃមួយថ្ងៃត្រូវប្រឹងប្រែងស្វែងរកតបសម្បត្តិតម្រង់ចាំជីវិតទេវតាមានលំបាកអីមានសេចក្តីសុខជានិច្ចទៅចាំហើយមានតែការរីករាយទេមិនងាយទេវតាកើតទុកទេរីករាយសប្បាយមួយថ្ងៃមួយថ្ងៃដឹងថាពិសប្បាយយើងទាន់តែរងថ្ងៃទនេបានសប្បាយនឹងធ្វើការមក10 20 30ថ្ងៃមានថ្ងៃទនេមួយថ្ងៃនឹងសប្បាយទេវតាអត់មានថ្ងៃកើតទុកផងសប្បាយទៅរហូតអញ្ចឹងតើសេចក្តីសុខបណ្ណាទៅមានបាក់អញ្ចឹងប្រពន្ធកូនរកប្រាក់រកទ្រព្យឯណាទ្រព្យសម្បត្តិមានអាហារមកជាទឹកល្អល្អយ៉ាងហ្នឹងហ្នឹងហើយដែលយើងខំប្រឹងបំពេញបុណ្យកុសលទៅអាចដើម្បីនឹងបានទៅក្នុងកំណើតនៃទេវតាដែលមានសេចក្តីសុខដ៏ខ្លាំងក្លាយ៉ាងនេះហ្នឹងអញ្ចឹងក្នុងសេចក្តីនេះកណ្ដាគុំចាស់ញាតិញោមក៏បានជ្រាបខ្លះខ្លះក្នុងដំណើរនៃសត្វទាំងឡាយនៅក្នុងបាបកម្មផងនៅក្នុងកុសលកម្មផងអញ្ចឹងមានតែបន់ទេដែលអាចធ្វើឲ្យយើងបានសេចក្តីសុខមានទៀនមានសិលមានការសង្រួមនេះឯងទើបញ៉ាំងវិបាកឲ្យកើតនៅក្នុងកំណើតល្អល្អជាទេវតាមានសេចក្តីសុខជានិច្ចតទៅអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាត្រេកអរអនុមោទនានៅក្នុងកុសលកម្មដែលបានធ្វើឲ្យក្នុងថ្ងៃនេះនៅថ្ងៃដែលកន្លងទៅសូមអនុមោទនាណាចុងក្រោយនេះសូមបំឯប្រមោនៅបុណ្យកុសលធ្នាក់ធម្មទាននេះអតិកសាជួនចំពោះកងតាំងអ៊ីវតិចនិងលោកយាយគួចណៃស៊ីមដែលបានចែកឋានទៅហើយនោះនិងមួយចំណែកទៀតសូមប្រគេនចំពោះកណាគុំម្ចាស់គុបព្រះអង្គចែកជូនដល់ញាតិញោមទាំងអស់ទាំងម្ចាស់ទៀននិងញាតិញោមទាំងអស់សូមជ្រះថ្លាត្រេកអរអនុមោទនានៅក្នុងធម្មទានដើម្បីធ្វើដំណើរឲ្យផុតអំពីអបាយភូមិហើយធ្វើដំណើរទៅកាន់ទេវលោកនិងព្រះនិព្វានជាទីបំផុតសូមអនុមោទនាយ៉ាងធម្មទេសនានិទ្ធិតារីការសម្ដែងពធទេសនាក្នុងឱកាសពេលនេះក្តាននៅស្ដីបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាងគណៈខ្ញុំបកដាសូមអ្នកមាសការថ្វាយបង្គំប្រជុំបីនៃបត្រៃរដ្ឋតេជរតនៈដល់ដល់ម្ដងប្រសើរពងពោះលះលោកតាសេដីគោរពកោក្រែងដល់ក្រែងលែងសនមាសការថ្វាយបង្គំចំពោះលោកម្ចាស់គ្រូព្រះមេត្តាបាឡោព្រះគ្រូចៅតិកាវត្តនិគរតវ័នគុលតតឹងលោកម្ចាស់គ្រូសវតជោតោ
ព្រះម្ចាស់កវង្សោតាជាព្រះគ្រូសូត្រប្រចាំវត្តនៃក្រោតវត្តនេះនឹងសូមនមស្ការថ្វាយបង្គំចំពោះបកាណាគុណម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ដែលបាននិមន្តជាអធិបតីក្នុងការចម្រើននៅព្រះបរិត្តក្នុងឱកាសពេលនេះចម្រើនពរញាតិញោមទាំងអស់គ្រប់គ្នាដែលជាបាសកបាសិកាជាអ្នកដល់នៅព្រះរតនត្រ័យជាសរណៈជាទីពឹងជាទីរលឹកនឹងសូមការអនុញ្ញាតពីកណាគុណចាស់ព្រះសង្ឃព្រះអង្គទាំងអស់ដើម្បីនឹងខ្ញុំបកណាបានឱកាសពេលវេលាក្នុងការសម្ដែងនៅព្រះធម៌ទេសនាក្នុងថ្ងៃនេះតែក្នុងថ្ងៃនេះលោកអ្នកម្ចាស់បន់នៅក្នុងពិធីកាន់បិណ្ឌនៅវេនទី1ប្ររពនៅវត្តនិក្រោធវ័ននេះដែលនឹងប្រព្រឹត្តទៅក្នុងការសូត្រមន្តថ្ងៃប្រហោះ15កើតខែភទ្របទឆ្នាំសញ្ញបញ្ញស័កពុទ្ធសករាជ2557ជាថ្ងៃប្ររពនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តដល់ហើយថ្ងៃស្អែកថ្ងៃ1រោចជាថ្ងៃកាន់បិណ្ឌទី1សម្រាប់លោកអ្នកម្ចាស់វេនបានរួបរមគ្នាដល់ហើយអ្នកម្ចាស់វេននឹងច្រើនណាមិនជម្រាបទេញាតិញោមណាមានច្រើនក្រុមវេននឹងនឹងហើយក្នុងឱកាសពេលនេះខ្ញុំបកណាចូលរួមជាធម្មទានក្នុងការសម្ដែងនៅព្រះធម៌ទេសនាស្ទះថ្លាត្រេកអរចំពោះកុសលចេតនារបស់កណាគុណចាស់ញាតិញោមទាំងអស់បានបំពេញហើយការដែលបានកំណើតជាមនុស្សនេះគឺជាលាភជាសំណាងដ៏ប្រសើរខ្ពង់ខ្ពស់ក្នុងការដែលកណាគុំចាស់ញាតិញោមបានមកជាមនុស្សនេះជាភពសំណាងក្រៃលែងហើយបានមកប្រព្រឹត្តមកត្រត្រង់ទុកនៅព្រះពុទ្ធវចនៈពាក្យទូមានព្រានបដៅរបស់ព្រះវិចិត្រមីព្រះចិន្នស្រីព្រះអង្គជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងលោកអញ្ចឹងក្នុងការបានអត្ថភាពមកជាមនុស្សប្រសើរជាងកំណើតណាណាត្រង់ដែលថាមនុស្សនេះមាននៅភាពក្លាហានក្នុងការកម្ចាត់បងទៅនៅក្នុងអកុសលធម៌ទាំងឡាយផ្សេងផ្សេងដែលជាលោភៈជាទោសៈនិងជាមោហៈណាដែលប្រព្រឹត្តទៅក្នុង
សន្តានចិត្តមកនេះជាយូរណាស់ហើយហើយម្យ៉ាងទៀតទៅនោះក៏មនុស្សយើងនេះមានឱកាសក្នុងការសមាទានកាន់យកនៅសិលជាសិល5ឬក៏សិល8នេះជាភាពក្លាហានរបស់មនុស្សយើងបានអត្តភាពជាមនុស្សហើយហ្នឹងគឺប្រសើរក្រៃលែងត្រឹមតែថាបានមកត្រត្រង់មកទទួលយកនៅធម្មមរតករបស់ព្រះសម្មាសម្ពុទ្ធនឹងយើងក្លែកមើលទៅនៅក្នុងកំណើតផ្សេងផ្សេងដូចជាកំណើតសត្វតិរិឆានអីតែមានឱកាសឯណាដើម្បីនឹងមកប្រព្រឹត្តបដិបត្តិធម៌កំណើតនរកកំណើតប្រែតឥឡូវហ្នឹងដែលយើងកំពុងតែអង្គុយស្ដាប់ព្រះធម៌ហ្នឹងមានសេចក្តីសុខលមមប៉ុណ្ណឹងហើយប្រៀបជាមួយនឹងសេចក្តីទុក្ខនៅក្នុងអបាយភូមិហ្នឹងគឺក្រៃលែងមែនទែនក្រៃលែងណាស់ដែលនៅក្នុងអបាយភូមិហ្នឹងមានតែសេចក្តីទុក្ខជានិច្ចណាដូចនៅក្នុងស្ទឹងវេតរណីអីពពួកសត្វនរកនឹងត្រូវនាយនិរិយបាលនឹងដេញកាប់ដេញសម្លាប់ចាក់ដោយលំពេងដល់មុតហើយរត់ទៅលើផែនដីដែកដែលកំពុងតែឆេះទៅទៀតហើយរត់ទៅធ្លាក់ទៅនៅក្នុងទឹកស្ទឹងវេតរណីនឹងស្មានតែថាបានសុខហើយធ្លាក់ទៅក្នុងស្ទឹងតែក្នុងស្ទឹកនឹងបលាវែងវែងជាបលាដែលត្រេកអរទៅដោយនឹងសាច់និងឈាមរបស់សត្វនរកនោះហើយត្រូវមុតរយះរយាយហើយទឹកហ្នឹងក៏ប្រៃទៅទៀតតែឈឺផ្សាបណ្ណាហើបមកលើទឹកហ្នឹងឆេះដូចប្រេងអញ្ចឹងណាហើបមកពួកនាយនិរិយបាលហ្នឹងចាក់ត្រឡប់ទៅវិញទៅណាហ្នឹងជាសេចក្តីទុកអត់មានពេលមកអង្គុយអីដកដង្ហើមខូខូចោលអញ្ចឹងទេណារវល់តែនឹងសេចក្តីទុកដល់ក្រៃលែងហើយដូចក្នុងនរកខ្លះហ្នឹងរត់ទៅគេគៀងចូលទៅណាគៀងចូលទៅក្នុងដៅល្ងើកភ្លើងគៀងចូលទៅទោះបីថារត់កិច្ចយ៉ាងម៉េចក៏ពួកនិរិយបាលនឹងគៀងដូចជាគេគៀងគោចូលក្រៅអញ្ចឹងធ្លាក់ទៅក្នុងរណ្ដៅរងើកភ្លើងហើយនឹងយករងើកភ្លើងនឹងចាក់ពីលើទៅទៀតហ្នឹងជាសេចក្តីទុក្ខដែលព្រះបរមពោធិសត្វព្រះបាទនេមិព្រះអង្គទៅមើលនៅសត្វដែលមានកម្មដ៏អាក្រក់នៅក្នុងឋាននរកជាមួយនឹងមេត្តាល័យទេវសារថីនឹងក្នុងកាលពេលនេះខ្ញុំបកណាអាភិបនឹងបានបន្តទៅទៀតនៅក្នុងបជាដកនឹងដោយកន្លងមកបជាដកនឹងទេបាន3ភាគហើយណា3ភាគហើយណាថ្ងៃនឹងភាគបញ្ចប់ណាញាតិញោមមកស្ដាប់ថ្ងៃហ្នឹងបានបញ្ចប់រឿងហ្នឹងតែម្ដងណារឿង
នេមរាជជាដកណាពីមុនមកហ្នឹងរៀបរាប់ត្រួសត្រាយទៅគឺកបាតនេមរាជហ្នឹងពីមុនជាបរាជជាដែរណាពីជាតិមុនកន្លងទៅប្រមាណជា 84,000 ជាតិមុនណាធ្លាប់ជាស្ដេចដែរតាជាមគ្គទេវរាជស្លាប់ពីជាស្ដេចនឹងទៅទៅកាន់ព្រហ្មលោកដែលអំណាចនៃឈានណាហើយតទៅស្ដេចបរាជាចំនួនតទៅរហូតដល់មកស្ដេចទីណាស្ដេចទី83,999អង្គកន្លងទៅនៅសល់តែព្រះអង្គមួយអង្គទៀតទេបាន84,000អង្គណាមកដល់ទី84,000ហ្នឹងព្រះអង្គចុះមកទៀតណាមកហើយត្រេកអរនៅក្នុងការឲ្យទានណាព្រះបរមពុទ្ធសាសជានិមរាជហ្នឹងត្រេកអរទៅនៅក្នុងការឲ្យទានព្រះអង្គចែកទានមួយថ្ងៃហ្នឹង500,000កហបណៈតែមួយថ្ងៃ500,000កហបណៈណាក្រៃលែងនៅក្នុងការឲ្យទានព្រះអង្គមានចិត្តបង្អោនទៅដើម្បីជាទាននៅក្នុងការបរិច្ចាគទានណាពេលមួយហ្នឹងព្រះអង្គពិចារណាថាតើទាននឹងប្រមចរិយៈនឹងមួយណាប្រសើរជាងណាព្រោះព្រះអង្គក៏ធ្វើទាននឹងក្រៃលែងហើយទាំងការប្រព្រឹត្តប្រមចរិយៈរបស់អ្នកបួសរបស់បព្វជិតនឹងតើការឲ្យទាននឹងការប្រព្រឹត្តប្រមចរិយៈនឹងមួយណាប្រសើរជាងព្រះអង្គត្រេះរិះទៅអត់ឃើញវាមិនដឹងថាមួយណាប្រសើរជាងបានប្រអិនណាប្រអិននឹងមកជំរាបមកទូលដល់ព្រះរាជាទៅថាប្រមចរិយៈនឹងប្រសើរជាងណាហើយប្រអិននឹងរៀបរាប់ច្រើនរឿងណាស់នៅក្នុងរឿងអានិសង្ខរឿងផលនៃការប្រព្រឹត្តប្រមចរិយៈណាដូចក្នុងថ្ងៃនឹងអញ្ចឹងញាតិញោមប្រព្រឹត្តនៅប្រមចរិយៈណាវាចានៅកាមគុណទាំងឡាយផ្សេងផ្សេងនៅសេដីត្រេកអរការជាប់ជំពាក់ទៅនៅក្នុងរូបសម្លេងខណ្ឌរស់ផលថាពៈជាដើមនឹងហើយបានព្រះរាជាប្របាទនិមរាជនឹងត្រេកអរប្រអិនត្រឡប់ទៅវិញត្រឡប់ទៅប្រាប់ពួកទេវតាអំពីរឿងរ៉ាវផ្សេងផ្សេងតាក់ទងនៅក្នុងក្រុងមិឃិលាប្របាទនិមរាជនឹងពពួកទេវតាដែលបានទៅទេវតានឹងដោយសារតែប្របាទនិមរាជនឹងទូលមានអញ្ចឹងទៅក៏ចង់ឃើញណាស់គឺមិនបានឃើញព្រះរាជាណោះបានប្រអិនឲ្យមេតលៃទេវសារថីនឹងទៅយាងព្រះអង្គមកណាយាងមកហើយយាងមកនឹងព្រះរាជានឹងថាយើងចង់ឃើញឋានរុចង់ឃើញអីមេតលៃទេវសារថីនាំទៅមើលឋានរុនឹងច្រើនណាស់ណារុនឹងណាមានសម្ដែងក្នុងរៃរៀងនិមរាជនឹងខ្សែទី2ទី3នឹងសត្វតែណារុហើយញាតិញោមស្ដាប់ទៅបានដឹងប្រវត្តិរឿងនឹងណាហើយក្រោយមកចេញផុតអំពីឋាននរុនឹងទៅមកឋានទេវតាចាតុមហារាជិកានឹងទេវតានឹង
ល្អល្អប្រសើរទៅដោយវិមានទៅដោយបរិវារទៅដោយសួនទាំងឡាយផ្សេងផ្សេងរាជាក៏ត្រេកអរនៅធ្វើដំណើរច្រើនហើយនៅក្នុងឋានចារតមហាហ្នឹងធ្វើដំណើរទៅថ្វាក៏សំដែងបានកន្លងមកច្រើនកន្លែងដែរហើយឥឡូវហ្នឹងមកដល់កន្លែងមួយនោះព្រះជាថាវិមាននេះដែលបញ្ញកម្មនិមិត្តល្អហើយដល់រងរឿងដោយជញ្ជាំងជាវិការៈនៃកែផលិតដេដាស់ដោយពួកនារីដល់ប្រសើរចម្រើនដោយផ្ទះកំពូលប្រកបដោយទឹកនិងធោជន់ដោយការច្រៀងនិងការរាំទាំងពីរយ៉ាងមានស្ទឹមប្រកបដោយឈើមានផ្កាផ្សេងផ្សេងហូបព័ទ្ធជុំវិញមានឈើទាំងឡាយជាច្រើនគឺដើមកែខ្វិតស្វាយសាលព្រឹកព្រីងទន្លាប់មាក់ប៉ែនសុទ្ធសឹងតែមានផ្លែជានិចប្រអិនព្រះបាទនៅមរេចនឹងទៅនឹងឃើញសត្វទេដើមឈើនៅឋានទេវតាណាមិនមែនលំហយើងមើលមិនឃើញយ៉ាងទេមានដើមឈើមានស្ទឹងមានផ្កាមានអីសពគ្រប់នៅឋានទេវតាហ្នឹងដើមឈើហើយដល់អញ្ចឹងទៅរាជាសួរថាមនីទេពបំរើសេចក្តីត្រេកអរមានប្រកបដល់ខ្ញុំព្រោះឃើញមនីមានតល័យទេវសារថីខ្ញុំសួរអ្នកទេវបុត្រអង្គនេះបានធ្វើកុសលកម្មដូចម្តេចបានមកកាន់ឋានសួគ៌រីករាយក្នុងមួយមាសអានឹងសួរអញ្ចឹងចង់ដឹងណាញាតិញោមចង់ដឹងថាហេតុអីបានជាទេវតាហ្នឹងក៏អស្ចារ្យម្ល៉េះវិមាននោះសត្វតកែផលិតទៅទៀតហើយពួកនារីស្រោមច្រៀងណាប្រគំកំដរនៅទេវបុត្រហ្នឹងទាំងអាហារភោជនទាំងស្ទឹងទាំងផ្កាអីហ្នឹងល្អរីករាយមែនទែននៅឋានទេវតាមានមលវលខ្វល់យើងសប្តាហ៍ថ្ងៃហ្នឹងទេមានតែសេចក្តីត្រេកអរមានតែសេចក្តីរីករាយជានិច្ចបានមេត្តល័យទេវសារតហើយដែលព្រះបាទនិមិសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូបរិជ្ជាដែលត្រង់មិនបានជ្រាបថាទេវបុត្រអង្គនេះជាកហបតីជាម្ចាស់នៃទៀននៅក្នុងក្រុងមិថិលាបានសាងសួនច្បារស្រះទឹកអណ្ដូងទឹកហើយបានប្រតិបត្តិចំពោះព្រះអរហន្តទាំងឡាយដែលជាអ្នកមានចិត្តត្រជាក់បានផ្វាយនៅជីវរបណ្ឌបាទសេនាសនៈនិងគិលានភេសជ្ជៈចំពោះព្រះអរហន្តទាំងឡាយដែលជាអ្នកមានចិត្តត្រង់ដោយសេចក្តីជ្រះថ្លាបាសក់ហ្នឹងគឺមុនកហបតីតើជ្រះថ្លាកសាងសួនច្បារស្រះទឹកដងទឹកហើយប្រតិបត្តិជាមួយនឹងព្រះសង្ឃជាព្រះអរហន្តទៀតណាបវរណារដោយបច្ច័យ4អច័យវរៈបច្ច័យបណ្ឌបាទបច្ច័យសេនាសនៈបច្ច័យគិលានភេសជ្ជៈបច្ច័យរឿងដោយសេចក្តីជ្រះថ្លាចំពោះព្រះអរហន្តនឹងហើយបានមកកើតជាទេវតាហ្នឹងណាជាទេវតានៅដឹងវិមានអណ្ដែតលើអាកាសនឹងឯងនឹងព្រះរាជានឹងបានឃើញនៅទេវតានឹងមួយកន្លែងទៀតទៅហើយចេញផុតពីនឹងទៅណាហើយមេតល័យទេវសាថៃនឹងបញ្ជាក់ទៀតថាឧបាសកនឹងឧបាសកនឹងគាត់ពីមុនមកគាត់រសាបោសុតដែរណាបរិសាបោសុតនឹងប្រកបដោយអង្គ8នៅជាតិថៃក្នុងថ្ងៃទី14ផងថ្ងៃទី15ផងនិងថ្ងៃ8នៃបៈផងណា
ធ្លាប់មួយខែ4សិលតែតើខែ4សិលដូចញាតិញោមអញ្ចឹងណាហើយមិនត្រឹមតែប៉ុណ្ណឹងអស់បាទិហារយៈបៈផងណាខែបាទិហាក៏ធ្វើបាទិហាទៅហើយជាអ្នកសម្រួមក្នុងសិលទាំងឡាយសពសពការជាអ្នកសម្រួមអន្ត្រីជាអ្នកចែកទានទេវកហបតីនឹងរីករាយក្នុងវិមានណាត្រេកអរនៅក្នុងទានហើយមានសិលទៀតនឹងទេវតាមិនមែនទៅបានងាយងាយណាមិនមែនទៅបានដោយព្រេងសំណាងទេនេះគឺជារឿងបន់ដែលបានធ្វើឲ្យមនុស្សយើងមានសមត្ថភាពធ្វើបានញាតិញោមត្រេកអរចោះកាលណាដែលញាតិញោមធ្វើបានទាំងការឲ្យទានទាំងការរក្សាសីលឲ្យគឺរមែងត្រេកអរនៅក្នុងវិមាននឹងបានចេញពីនឹងទៀតទៅព្រះជានឹងបានឃើញវិមានហើយក៏បានពោលថាវិមាននេះដែលបញ្ញកម្មនិមិត្តហើយដល់រងរឿងដោយជញ្ជាំងជាវិការៈនៃកែវពិទូប្រកបដោយភូមិភាកចែកវោះដោយចំណាយក្នុងវិមាននោះមានសូរស័ព្ទជាតឹបលន់ឮគឺស្គរសំភោកិរិយារាំច្រៀងនិងប្រគំគួរស្ដាប់គួរជាទីរីករាយនៃចិត្តណាទេវតាមានប្រគំដោតន្ត្រីរបស់ទេវតានឹងលន់ឮឡើងគួរជាទីរីករាយរបស់ទេវតាណាស្ដាប់ទៅកាលណាក៏ត្រជាក់ចិត្តគួររីករាយណាសំឡេងដែលប្រព្រឹត្តទៅយ៉ាងនេះពីរោះយ៉ាងនេះពីមុនខ្ញុំមិនដែលឃើញមិនដែលឮទេណាទើបតែបានដឹងបានឃើញក្នុងពេលនេះមន្តាទេពៈបំរើសេចក្តីត្រេកអរមានដល់ខ្ញុំព្រោះឃើញមន្តាមានតល័យទេវសារថីខ្ញុំសួរអ្នកតើទេវបុត្រអង្គនេះបានធ្វើបុញ្ញកម្មដូចម្ដេចទៅបានមកដល់ឋានសួគ៌ហើយរីករាយក្នុងវិមានដូច្នេះណាសួរអញ្ចឹងសួរថាយើងមិនដែលឃើញមកពីមុនទេសំឡេងអីពីរោះអីដោតន្ត្រីទេវបុត្រអីណាបានិមិត្តហើយបញ្ញកម្មនិមិត្តណាមិនមែនរឿងអ្វីដែលចេះតែបានបាននេះគឺជាការប្រព្រឹត្តទៅដល់អំណាចនៃកម្មជាបញ្ញកម្មនឹងបានមេត្តល័យទេវសារថីដែលព្រះបាទនិមិត្តសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូពរាជានោះដែលព្រះអង្គមិនបានជ្រាបថាទេវបុត្រអង្គនេះពីមុនជាកហបតីណាជាកហបតីដូចញាតិញោមអញ្ចឹងជាម្ចាស់នៃទានណាឲ្យទានធ្លាប់ឲ្យទាននៅក្នុងក្រុងពរាណសីនោះហើយបានកសាងនៅសួនច្បារដែរស្រះទឹកដងទឹកស្ពានហើយបានប្រតិបត្តិចំពោះព្រះរហន្តទាំងឡាយដែលមានចិត្តត្រជាក់បានផ្លាយជីវោបណ្ឌបាសេនាសនៈនិងកលៀនភេសជ្ជៈបច្ច័យចំពោះព្រះអរហន្តទាំងឡាយនោះណាហើយដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងណាក៏ដែលនៅជាបាសកហ្នឹងគាត់ជ្រះថ្លាណាស់ហើយទេបុត្រអង្គហ្នឹងបានរសាអបោសុតប្រកបដោយអង្គ8ប្រការអស់ថ្ងៃទី14ផងថ្ងៃទី15ផងនិងថ្ងៃ8នៃបៈផងហើយអស់បតិហារយៈបៈផងសម្រួមក្នុងសិលទាំងឡាយសពសពការជាអ្នកសម្រួមមន្ត្រីជាអ្នកចែកទានទើបទេបុត្រអង្គនោះបានមករីករាយក្នុងវិមាននេះឯងណារៀបរាប់អញ្ចឹងយើងមើលទៅនេះគឺជាការប្រព្រឹត្តទៅនៃហេតុនិងបច្ច័យអ្វីអ្វីទាំងអស់មិនបានកើតឡើងប្រសិទ្ធាហេតុទេណាការដែលយើងបានសេចក្តីសុខក្តីបានសេចក្តីទុក្ខក្តីគឺជាការប្រព្រឹត្តទៅតាមហេតុមិនមែនអ្វីអ្វីកើតឡើងដោយចៃដន្យនោះឡើយណាគឺកើតឡើងដោយអំណាចនៃហេតុជាបច្ច័យហេតុបច្ច័យនឹងតែម្ដង
ញ៉ាំងនៅផលទាំងឡាយផ្សេងផ្សេងអាកើតឡើងនឹងយើងស្ដាប់បដើទៅយើងពិចារណាថាធម៌ទាំងឡាយគឺសុទ្ធតែកើតឡើងអំពីបច្ច័យណាព្រះអសិជិថេរៈសម្ដែងឲ្យថាធម៌ទាំងឡាយកើតឡើងអំពីហេតុណាព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនៃធម៌នោះធម៌ទាំងឡាយគឺបដិសេធនៅសត្វបុគ្គលអស់រលីងណាព្រះអង្គមានសម្ដែងអំពីសត្វបុគ្គលណាព្រះអង្គសម្ដែងថាធម៌ទាំងឡាយកើតឡើងអំពីហេតុធម្មជាតិធម្មៈធម៌ទាំងឡាយនឹងកើតឡើងអំពីហេតុទៀតបានលើកយកបុគ្គលណាមួយណែមកសម្ដែងណាគឺជាការប្រព្រឹត្តទៅនៃហេតុទាំងឡាយណាធម៌ហ្នឹងគឺជាការប្រព្រឹត្តទៅដោយអំណាចនៃហេតុនិងបច្ច័យនឹងបានទៅមកកន្លែងទៀតព្រះជាបានឃើញថាវិមាននេះជាវិការៈនៃមាសដែលបញ្ញកម្មនិមិត្តហើយដូចជាព្រះអាទិត្យទៅនឹងរះមានពណ៌ក្រហមមានមណ្ឌលធំរីករាយវិមាននៃទេវតានឹងភ្លឺដូចជាព្រះអាទិត្យអញ្ចឹងដែលមនីទេពបំរើសេចក្តីត្រេកអរមានដល់ខ្ញុំព្រោះឃើញមនីមេត្តល័យទេវសារថីខ្ញុំសួរអ្នកទេបុត្រអង្គនេះបានធ្វើបុញ្ញកម្មដោយម្ដេចទៅបានមកដល់ឋានសួគ៌ហើយរីករាយក្នុងវិមានមេត្តល័យទេវសារថីដែលប្របាទនៃមេសួរហើយក៏ព្យាករនៅផលនៃកម្មទាំងឡាយដែលខ្លួនដឹងហើយទូពរាជាដែលទ្រង់បានជ្រាបថាទេវបុត្រអង្គនេះជាកហបតីជាម្ចាស់នៃទាននៅក្រុងសាវត្ថីណាក្រុងសាវត្ថីនោះបានកសាងសួនច្បារស្រះទឹកដំទឹកស្ពានបានប្រតិបត្តិចំពោះព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រង់ដោយគោរពបានផ្លាយនៅចៃវរបណ្ឌបាសេនាសនៈនិងកលានបច្ច័យចំពោះព្រះអរហន្តទាំងឡាយដែលជាអ្នកមានចិត្តត្រង់ដោយសេចក្តីជ្រះថ្លាកាបដៃនោះបានរក្សាអបោសតប្រកបដោយអង្គ8ប្រការអស់តិថ័យទី14ផងតិថ័យទី15ផងអស់តិថ័យទី8នៃបៈផងអស់បាទហារយៈបៈផងសង្រួមក្នុងសិលទាំងឡាយសពសពកាលណាជាអ្នកសង្រួមអន្ត្រីជាអ្នកចែកទានទៅកាបដៃនោះរីករាយក្នុងវិមានណាមកសត្វតែមានសិលសត្វតែជាអ្នកចែកទានទាំងអស់មិនមែនទៅសម្លាប់គេបានទៅឋានសួគ៌ទេមិនមែនដូចជាលទ្ធិដតីសំដែងឡើងថាការដែលទៅកាន់ទេវតានឹងដោយអំណាចនៃការដែលយើងបូជាយ៉ាញ់ទៅអាចបានទៅកាន់ទេវតាអានេះមិនមែនជាការប្រព្រឹត្តទៅដោយហេតុនិងបច្ច័យឡើយហ្នឹងគឺដោយអំណាចនៃបញ្ញកម្មពិតពិតហើយបានចេញពីនឹងទៅមកកន្លែងទៀតថាវិមានទាំងនេះជាវិការៈនៃមាសមានប្រមាណច្រើនសុទ្ធតែមាសហ្មងវិមានហ្នឹងដែលបញ្ញកម្មនិមិត្តហើយតាំងនៅក្នុងអាកាសមានពន្លឺដ៏រុងរឿងដូចជាផ្លេកបន្ទោក្នុងចន្លោះនៃមេឃក្នុងវិមានទាំងឡាយនោះមានពួកទេវតាមានព្រឹទ្ធច្រើនសឹងប្រដាប់ដោយគ្រឿងអភរណៈគ្រប់បែបមានពួកនាងទេពអប្សរចោមរោមហើយប្រតិសិនវិលវងដោយជុំវិញឃើញទេវតាមានសេចក្តីសុខអញ្ចឹងមនីទេពបំរើសេចក្តីត្រេកអរមានប្រកបដល់ខ្ញុំព្រោះឃើញមនីមេត្តល័យទេវសារថីខ្ញុំសួរអ្នកទេវបុត្រទាំងនេះបានធ្វើកុសលកម្មដោយបដិសេធទៅបានមកដល់ឋានសួគ៌រីករាយក្នុងវិមានមេត្តល័យទេវសារថីដែលប្របាទនៅមេសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មដែលខ្លួនដឹងហើយទូបរិជាដែលបានជ្រាបថាទេបុត្រទាំងនោះជាសាវករបស់ព្រះសម្មាសម្ពុទ្ធតាំងនៅសុបដោយសទ្ធាក្នុងព្រះសធម្ម
ដែលព្រះមានវិភាកទ្រង់ប្រកាសទុកល្អហើយបានធ្វើតាមនៅព្រះពុទ្ធវចនៈរបស់ព្រះសាស្តាបពិតបរិជាឋានទាំងឡាយដែលទ្រង់ប្រលែកមើលហើយគឺជាឋានរបស់ទេវបុត្រទាំងឡាយនោះពីមុនមកជាសាវករបស់ព្រះសម្មាសម្ពុទ្ធដូចជាញាតិញោមនៅកណាគុំចាស់ក៏ព្រះអង្គអញ្ចឹងជាសាវករបស់ព្រះសម្មាសម្ពុទ្ធតាំងនៅសុបដោយសទ្ធាក្នុងព្រះសទ្ធម្មជ្រះថ្លាសុបមមតមនៅក្នុងព្រះសទ្ធម្មនៅដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសហើយហើយប្រតិបត្តិតាមធ្វើតាមតាមពុទ្ធវចនៈរបស់ព្រះសាស្តាហ្នឹងរំលែងបាននៅសេចក្តីសុខក្នុងទេវលោកហ្នឹងបានមើលសពគ្រប់ទៅមិនតង់គ្រប់ទេព្រោះទេវតាច្រើនចឹងទៅប៉ិនប៉ិនហ្នឹងចាំយូរពេកនៅចាំយូរពេកណាឲ្យទេវបុត្រមួយអង្គទៀតហ្នឹងទៅមើលមិនក៏យូរម្លេះដល់ណាហើយទេវបុត្រហ្នឹងក៏ទៅវឹងទៅប្រាប់មេតលៃទេវសារថៃថាប្រញាប់ឡើងកុំនៅយូរពេកណាប្រអិនចង់ជួបទេវតាទាំងឡាយកំពុងទៅចាំនៅសាលាធម្មមាណោះណាចង់ឃើញមេចង់ឃើញព្រះបាទនមរាជបានមេតលៃទេវសារថៃនឹងក៏ទូលថ្វាយចំពោះព្រះរាជាណាទូលថ្វាយចំពោះព្រះរាជាថាបពិតមហារាជឋានរបស់សត្វដែលមានបាបកម្មត្រង់បានជ្រាបហើយណាបានព្រះអង្គបានទៅខណ្ឌឃើញឋាននរកហើយព្រះអង្គបានជ្រាបហើយត្រង់បានឃើញនៅទីលំនៅរបស់សត្វទាំងឡាយទាំងឋានរបស់សត្វដែលមានកល្យាណកម្មក៏ត្រង់ជ្រាបហើយណាឋាននរកព្រះអង្គបានជ្រាបហើយឥឡូវហ្នឹងឋានទេវតាក៏ព្រះអង្គបានជ្រាបដែរបពិត្ររាជាត្រង់ស្វែងរកនៅកុសលធម៌ឥឡូវនេះសូមត្រង់យាងទៅក្នុងសំណាក់នៃទេវរាជយាងតើព្រះអង្គមើលតតប៉ុណ្ណឹងបានហើយមើលមិនអស់ទេរឿងបញ្ញកម្មនឹងហើយបាបកម្មក៏មើលមិនអស់ដែរបានចេញទៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាព្រះបាទនមរាជនមិមហារាជនឹងទ្រង់ឋិតនៅលើទិព្វយានណាយានជាទិព្វដែលមានសេះជាវាហនៈដែលទឹមដោយសេះសន្ធប់1000ទឹមសេះ1000ណាហ្នឹងការស្ដេចកំពុងយាងទៅទ្រង់ក៏លើកឃើញភ្នំទាំងឡាយក្នុងចន្លោះសៃតន្តរសមុទ្រណាសៃតន្តរសមុទ្រហ្នឹងសមុទ្រហ្នឹងឆ្លងបានតែកម្រណាស់ជាទឹកដែលអត់មានសរសៃណាឆ្លងបានតែកម្រណាស់លុះត្រង់ឃើញហើយក៏ត្រង់ត្រាស់ហៅនៅទេវសារថៃសួរថាភ្នំទាំងនោះតើឈ្មោះអ្វីខ្លះណានៅនឹងឋានតាវតੰងនឹងនៅនឹងលើឋានតាវតੰងនឹងមានភ្នំមួយឈ្មោះថាភ្នំព្រះសម្មាភ្នំសមេរុហ្នឹងគឺនៅលើឋានតាវតੰងហើយហើយនៅនឹងក្រោមឋានតាវតੰងមកនោះនៅក្រោមឋានតាវតੰងមកហ្នឹងពាក់កណ្ដាលភ្នំព្រះសម្មាពាក់កណ្ដាលមកហ្នឹងគេហៅថាភ្នំសុទេសនៈភ្នំសុទេសនៈទៀតភ្នំព្រះសម្មាហ្នឹងកម្ពស់ដូចជា84000យោជន៍ណាពស់ណាស់ណាហើយមកភ្នំសុទេសនៈហ្នឹងពាក់កណ្ដាលហ្នឹងមកណា
ហើយមេតលៃនឹងប្រាប់ថាភ្នំទាំងភ្នំធំធំទាំងឡាយនេះក្នុងសមុទ្រសីតន្ត្រៈគឺភ្នំសទ្យាសនៈ1ភ្នំការវិកៈ1ភ្នំអ៊ីសន្ធរៈ1ភ្នំយុគន្ធរៈ1ភ្នំនិមិន្ធរៈ1ភ្នំនិវិនតកៈ1ណាភ្នំអសកម្មៈ1ភ្នំហ្នឹងមានលំដាប់ទេមកភ្នំព្រះសម័យ84000ជុចមកដល់ភ្នំសទ្យាសនៈហ្នឹង42000យោជទាំងទៅហើយភ្នំករវឹកហើយភ្នំករវឹកហ្នឹងគឺពាក់ពាក់កដាលមករហូតហើយខ្ពស់ណាស់ណាខ្ពស់ពពួកក្រុតអីហ្នឹងនៅលើភ្នំហ្នឹងតើនៅលើភ្នំហ្នឹងពួកក្រុតពួកកំពាន់ពួកអីហ្នឹងនៅនឹងឯងភ្នំហ្នឹងលំដាប់ហើយចន្លោះភ្នំមួយមួយហ្នឹងសិតតែសមុទ្រទាំងអស់ណាភ្នំហ្នឹងជុំវិញភ្នំព្រះសម័យសត្វសមុទ្រសមុទ្រហ្នឹងឈ្មោះថាសៃតន្ត្រៈហ្នឹងគឺឆ្លងបានដោយកម្រណាស់ណាហើយលំដាប់ចុះចុះចឹងទៅហើយនៅនឹងបាទភ្នំនឹងឯងគឺជាទីលំនៅរបស់ពួកអសលណាពួកអសលនៅភ្នំត្រៃកោតណានៅនឹងក្រោមភ្នំព្រះសម័យហ្នឹងភ្នំព្រះសម័យជ្រៅជ្រៅចូលទៅក្នុងដីហ្នឹង84000យោជន៍ទៀតណោះណាហើយជាទីនៅរបស់ពួកនាគណាពួកនាគនៅនឹងជើងភ្នំនឹងឯងពីពួកនាគមកពួកកំពាន់ពួកកំពាន់មកពួកក្រុតពួកកំពាន់នឹងទៅនៅក្បែរភ្នំនឹងឯងនៅនឹងជុំវិញភ្នំទាំង7ជាន់7ភ្នំនឹងឯងនឹងហើយភ្នំជាភ្នំដែលមានកំពូលខ្ពស់ឡើងតាមលំដាប់រៀងរៀងគ្នាបបិទ្ធមហារាជភ្នំដែលត្រង់កលេខើញសឹងជាលំនៅនៃមហារាជទាំងឡាយនឹងជាកន្លែងនៅរបស់ទេវតាដែលនៅនឹងឋានតាឋានចាតមហានៅក្នុងក្រោមភ្នំព្រះសម័យទេឋានចាតមហានឹងយើងឃើញវិមានអណ្ដែតណាវិមានអណ្ដែតនៅជុំវិញឋាននឹងហើយនៅនឹងឋានចាតមហានឹងអាស្រ័យពន្លឺព្រះអាទិត្យចំណែកខាងឋានតាវតង្គមិនបាច់ចាំពន្លឺព្រះអាទិត្យទេគឺពន្លឺខ្លួនឯងតែម្ដងហ្នឹងជារឿងមួយដែលយើងពិបាកគិតដែរណាណាហើយបានឃើញភ្នំហ្នឹងទៅក៏ទៅដល់ខ្លោងទ្វារទៅដល់ខ្លោងទ្វារហ្នឹងខ្លោងទ្វារចូលឋានតាវតង្គញាតិញោមជើញទៅឃើញខ្លោងទ្វារណាទៅហ្នឹងឃើញខ្លោងទ្វារមានកន្លែងចូលដែរណាអានឹងបានបរិជាឃើញទ្វារហ្នឹងថាទ្វារនេះមានរូបជាអណាចដ៏រុងរឿងវិចិត្រដោយរតនវត្ថុផ្សេងផ្សេងដ៏ដេកដាស់ដោយរូបទាំងឡាយប្រហែលដូចជារូបប្រអិនណារូបនេះរូបប្រអិនមែនណាបីដូចជាព្រៃធំដែលពួកខ្លាធំចាំនៅហើយគេធ្វើរូបប្រអិននៅជុំនៅក្លោងទ្វារហ្នឹងឯងពួកអសលណាពួកអសលហ្នឹងច្បាំងមួយប្រអិនរហូតណាពេលមួយហ្នឹងប្រអិនធ្វើរូបនិមិត្តនៅហ្នឹងទៅពួកអសលខ្វះឃើញប្រអិនបោកអង្វិញអត់ហ៊ានចូលទេឆ្លោះច្បាំងជាមួយនឹងណាព្រះជាស្ដេចទេវតាបានព្រះជាសួរថាមនីទេពបំរើស្ដីត្រេកអរមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកគេហៅថាទ្វារនេះឈ្មោះអ្វីទើបជាទីរីករាយនៃចិត្តដែលប្រកបអំពីចងាយនឹងគាត់ឃើញពីចងាយព្រៃអហ្មងទ្វារហ្នឹងញាតិញោមជើញទៅមិនមានអត់ចាំបាច់ប៉ះស្ពតទេជើញទៅណាណាជើញទៅណាហ្នឹងអត់មានឆែកឆេរទៀតណាចូលទៅណា
មេតលៃទេវសារថីដែលប្របាទនិមិសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូបរិជានោះដែលត្រង់មិនជ្រាបថាទ្វានេះឈ្មោះចិត្តកោតចិត្តកោតជាទីចិញ្ចូលនៃទេវរាជជាស្ដេចទេវតាជាទ្វាដែលទេតនគរដែលតាំងនៅទីបំផុតនៃភ្នំព្រះសមេរុនៅខាងចុងភ្នំនឹងឯងនឹងជាភ្នំគួរឲ្យចង់មើលប្រកបណាប្រកបទ្វារនេះមានរូបជាអ្នកដ៏រុងរឿងវិចិត្រដោយរតនវត្ថុផ្សេងផ្សេងប្រកបជាទ្វារដ៏ដេកដាស់ដោយរូបទាំងឡាយប្រហែលដូចជារូបប្រអិនបីដូចជាព្រៃធំដែលគួរខ្លាចដែលពួកខ្លាហ្នឹងរក្សាហើយបបិទ្ធបរិជាតែត្រង់ស្វែងរកនៅគុណសូមត្រង់ចូលទៅតាមទ្វារនោះសូមត្រង់ជន់នៅផែនដីទឹកដល់ប្រសើរជន់ផែនដីទឹកម្ដងមើលអ្នកតាផែនដីទឹកនឹងអស្ចារ្យបណ្ដាអានឹងញាតិញោមដែលជន់ផែនដីទឹកដែរណាណាប្រឹងធ្វើបន់បានជន់ណានឹងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាព្រះបាទនិមមិមហារាជត្រង់ថិតនៅលើទិព្វយានមានសេះជីវាហណៈដែលតំដែលសេះសន្ធប់1000ត្រង់យាងទៅបានទតឃើញនៅទេវសភាហើយក៏ត្រាស់សួរថាវិមាននេះដែលបញ្ញកម្មនិមិត្តហើយដោយជញ្ជាំងជាវិការៈនៃកាយពិទូឃើញច្បាស់ដូចអាកាសមានពណ៌ខៀវមានពន្លឺខៀវក្នុងសរតសម័យក្នុងសរតកាលមនីយទេពបំរើសេចក្តីត្រេកអរមានប្រកបដល់ខ្ញុំព្រោះឃើញមនីយមេតលៃទេវសារថីខ្ញុំសួរអ្នកគេហៅវិមាននោះឈ្មោះអ្វីឃើញសត្វាសធម្មាហ្នឹងអត់ស្គាល់ញាតិញោមស្គាល់អត់ណាអានាឡប់ឮមកណាឮមកទៅឃើញមកចំណាំញាតិញោមចាំពីមនុស្សហ្នឹងឲ្យហើយទៅផ្ដាល់ហ្នឹងឃើញវិមានសាលាធំជាងគេមានទេវតាជុំជុំហ្នឹងឲ្យសាលាសធម្មានឹងយើងរៀនបដាទៅណាមេតលៃទេវសារថីដែលប្របាទនៅមិសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូបរិជាននោះដែលត្រង់បានជ្រាបថាទេវសភីដែលព្រះអង្គទតឃើញនៅឯងគេហៅថាសុធម្មាគេហៅថាសុធម្មាធម៌ល្អទេវសភីនោះរុងរឿងដោយកាយពីទូដល់វិចិត្រដែលបញ្ញានុភាពនិមិត្តដោយប្របីតាំងនៅសសរមានជ្រុង8ដែលបញ្ញកម្មតតែងល្អសុសិនជាវិការៈនៃកាយពីទូទាំងអស់ពួកទេវតានៅជាន់តាវតឹងគ្រប់អង្គសឹងមានព្រះអិនជាប្រធានតែងប្រជុំគ្នាគិតគូរសេចក្តីចម្រើនរបស់ទេវតានិងមនុស្សទាំងឡាយនៅនឹងគេប្រជុំគ្នាគិតគូរថាធ្វើយ៉ាងម៉េចឲ្យមានភាពចម្រើនដល់ទេវតានិងមនុស្សបបិទ្ធព្រះរាជាទ្រង់ស្វែងរកនៅគុណធម៌សូមទ្រង់ចូលទៅកាន់ទីអនុមោទនីរបស់ទេវតាទាំងឡាយតាមទ្វារនេះណាទេវតាតែងត្រេកអរនៅក្នុងទេវសភានឹងក្នុងកាលនោះពួកទេពនិករពួកទេវតាទាំងឡាយបានឃើញព្រះរាជានោះហើយដែលស្ដេចយាងមកដល់ហើយក៏ត្រេកអរទទួលណាខ្លះមានកម្រងផ្កាទទួលបាទនឹងរាជក្រៃលែងណាហើយក៏បានទទួលថាបបិទ្ធមហារាជដំណើររបស់ព្រះអង្គយាងមកនេះប្របីហើយមិនមែនត្រង់យាងមកអាក្រក់ទេបបិទ្ធបរិជាដែលត្រង់ស្វែងរកនៅគុណធម៌ដ៏ប្រសើរឥឡូវនេះសូមព្រះអង្គគង់នៅទីចិត្តនៃទេវរាជចុះអង្គុយគង់បឋាប់នៅក្បែរព្រះអិនណាព្រះអិនមានអាសនៈរបស់ព្រះអិនហ្នឹងទៅ
សកតិវតិត្រង់ត្រេកអរទទួលព្រះបាទវិទេហៈដែលគ្រប់គ្រងនៅក្នុងក្រុងមិថិលានោះព្រះបាទវាសវៈក៏អញ្ជើញព្រះអង្គដោយកាមទាំងឡាយផងដោយអាសនៈផងព្រះអង្គស្ដាច់មកដល់លំនៅនៃទេវតាទាំងឡាយជាដំណើរប្របីណាព្រះអង្គថាអញ្ចឹងថាព្រះអង្គមកដល់កន្លែងរបស់ទេវតាព្រះអង្គយាងមកល្អហើយណាដែលព្រះអង្គស្វែងរកនៅគុណដ៏ធំយ៉ាងនេះនោះសូមព្រះអង្គគង់នៅក្នុងទេវលោកទាំងឡាយជាទីញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចសូមព្រះអង្គបរិភោគកាមទាំងឡាយដែលមិនមែនជារបស់មនុស្សក្នុងឋានតាវតੰទេវលោកនឹងទៅប្របួលបាទនឹងរៀបឲ្យនៅឋានតាវតੰណាញាតិញោមបើសិនជាគេប្របួលអញ្ចឹងនៅដែរណានៅកាមគុណជាតឹបផងសេចក្តីត្រេកអររីករាយក្រៃលែងនៅឋានតាវតੰនឹងបានប្របាទនឹងរៀបតបទៅវិញថាវត្ថុណាដែលបានដោយអ្នកដតីជាបច្ច័យដូចជាយានរបស់គេសូមដូចជាយានជារបស់សូមគេដូចជាទ្រព្យជារបស់សូមគេវត្ថុនោះក៏មានឧបមាយ៉ាងនោះដែរប្របាទនឹងរៀបថារបស់ណាសូមគេវាប្រសើរអីអត់ទេចាំធ្វើខ្លួនឯងវិញដូចជាយើងគេឲ្យទៅនៅផ្ទះគេអញ្ចឹងនៅផ្ទះខ្ញុំសិនទៅនៅផ្ទះខ្ញុំសិនទៅនៅផ្ទះគេវានៅផ្ទះគេនឹងឯងមានផ្ទះយើងឯណាវាតោះតែប្រឹងប្រែងធ្វើខ្លួនឯងសមត្ថភាពធ្វើខ្លួនឯងមិនដឹងថានេះផ្ទះខ្ញុំច្បាស់អញ្ចឹងហើយបានរបស់គេវាអត់ប្រសើរទេហ្នឹងបានថាខ្ញុំអត់ចង់បានវត្ថុដែលបានមកដោយអ្នកដតីជាបច្ច័យទេអត់ចង់បានឲ្យគេឲ្យទេណាខ្ញុំបនទាំងឡាយដែលខ្ញុំបានធ្វើឲ្យដល់ខ្លួនឯងនោះទើបជាទ្រព្យសម្រាប់ដល់ខ្ញុំបនដែលខ្ញុំបានធ្វើវាជាទ្រព្យរបស់ខ្ញុំរបស់គេឲ្យនៅតែជារបស់គេអញ្ចឹងខ្ញុំនេះឯងនឹងត្រឡប់ទៅធ្វើកុសលដែលបុគ្គលធ្វើហើយរមែងដល់នៅសេចក្តីសុខមិនក្តៅក្រហាយជាខាងក្រោយឲ្យមានទ្រព្យប្រមាណច្រើនដោយការឲ្យទានផងដោយការប្រព្រឹត្តស្មារតីផងដោយការសម្រួមឥន្ទ្រីយ៍ផងដោយការទូមាននៅឥន្ទ្រីយ៍ផងក្នុងពួកមនុស្សខ្ញុំត្រឡប់ទៅវិញខ្ញុំធ្វើបន់ឲ្យជាងនឹងទៅទៀតប្រឹងធ្វើបន់សម្រួមឥន្ទ្រីយ៍ប្រព្រឹត្តនៅសេចក្តីល្អប្រព្រឹត្តប្រាមចរិយាហ្នឹងហើយបានថាយើងសុំត្រឡប់ទៅវិញណាហើយមុននឹងទៅនឹងសរសើរមេតលីទេវសារថីនឹងឲ្យខំនាំខ្លួនព្រះអង្គនឹងទៅឋាននរកឲ្យមើលឃើញឋាននរកហើយចេញពីឋាននរកមកមើលឋានទេវតាអញ្ចឹងទៅអរគុណដល់មេតលីបានថាមេតលីទេជាទេវសារថីដ៏ចម្រើនជាអ្នកមានឧបការៈច្រើនដល់ខ្ញុំដល់យើងព្រោះអ្នកបានបង្ហាញនៅឋាននៃសត្វដែលមានបញ្ញកម្មនិងសត្វនឹងឋានដែលមានបាបកម្មទាំងឡាយណាអរគុណដល់មេតលីទេវសារថីណាបានព្រះបាទនេមិដែលត្រង់ជាអិសរៈនៅនឹងថានៅក្នុងដែនវិទេហៈដែលគ្រប់គ្រងក្នុងក្រុងមិថិលាត្រង់បានពោពាក្យដូច្នេះហើយក៏ត្រង់លាសកៈទេវរាត្រឡប់មកវិញទៅឋានតាវតੰបានតែ7ថ្ងៃរបស់មនុស្សឯងណាត្រឡប់មកវិញហើយត្រង់បានបូជាយញ្ញដ៏ច្រើនហើយត្រង់ចូលនឹងការសង្រួមគឺជាការបំពេញបព្វជិះត្រឡប់មកវិញឲ្យទានប្រាប់សម្ដែងធម៌ដល់ពួកពជានរិះនឹងឲ្យប្រព្រឹត្តល្អហើយបានប្រាប់ថាអ្នកដឹងហើយទេវលោកមានមែនណាទេវតាមានសេចក្តីត្រុក
ចិននេះចិននេះចំណាយខាននរុនឹងមានសេចក្តីទុកចិននេះចិននេះអ្នកទាំងឡាយកុំធ្វើបាបអ្នកទាំងឡាយនឹងត្រូវធ្វើបន់ទូមានមហាជនក្នុងការនៅឲ្យប្រព្រឹត្តល្អក្រោយមកព្រះអង្គមានបជនចាស់ទៅស្កូវដល់ពេលសក់ស្កូវទៅព្រះអង្គទៅបួសណាទៅបួសទៅមានឈានមានអតិញ្ញានឹងមិនសាបសូន្យអស់បជនទៅក៏ទៅកាន់ព្រហ្មលោកបាត់ទៅអាហ្នឹងចប់ហើយអាហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ប្រកាសនៅអរិយសច្ចធម៌វិខទាំងឡាយបានសម្រេចយផលច្រើនណាព្រះអង្គប្រជុំជាដកណាប្រជុំជាដកថាក្នុងកាលនោះមេតលៃទេវសារថីនឹងបានមកជាជាណាជាព្រះអនន្តណាប៉ិនក្នុងកាលនោះគឺជាព្រះអនុរុទ្ធហើយព្រះរាជាប្រមាណជា 84,000 អង្គពីមុនមកហ្នឹងក៏បានមកជាបរិស័ទក្នុងកាលនេះចំណែកខាងព្រះបាទនេមិក្នុងកាលនោះបានមកជាយើងកថាគតនេះឯងណាសូមអនុមោទនា